សូមអនុមោទនានមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតហរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបាំងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺពុទ្ធរតន៍1ធម្មរតន៍1សង្ឃរតន៍1ដោយសេចក្តីគោរពជ្រះថ្លាដល់ពុទ្ធពលរង្គីជេវន្តរាយាចឧបានាជេឧបតវីពុទ្ធហេតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតន៍ជាដើមប៉ុណ្ណេះនេះកសោមការពីបញ្ជាបងនៅឧបទ្រពឧបវន្តរៃទាំងឡាយទំពួងដែលកើតមានក្នុងសន្តានទឹកប្រតីប្រគុណចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចម្រៃនៅឧបទ្រពទាំងឡាយទំពួងនោះសូមបាវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឥតោបរង្គមយ៉ាងធម្មទេសនាទេសសាមៈទីតៃអំពីការប្ររំធ្វើបាត់នមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏តម្រូវដល់រូបខ្ញុំព្រះករុណាអាភិមទាំងពីរព្រះអង្គនិងអរិទ្ធនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចៃជុនចំពោះប្រគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលារសៀលនេះគឺត្រូវជារសៀលថ្ងៃសៅរ៍13រោចខែស្រាប់ឆ្នាំថោះត្រីស័កពុរសករាជ2555ត្រូវនៅថ្ងៃទី27ខែសីហាឆ្នាំ2011កម្មវិធីបុណ្យនេះបានប្រព្រឹត្តទៅនៅនឹងគេហដ្ឋានលេខ55ផ្លូវលេខ271ផ្លូវលំភូមិអូបៃក្អមសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញផ្លូវចូលទល់មុខខ្លោងទ្វារអគិសនីអគ្គនាយកកឋានកសិកម្មអ្នកផ្ដើមប៉ុនមានច្រើនញាក់ញោមណាស់មិនអាចរៀបរាប់អស់ទេរហូតដល់38លេខនិងមានគូម្នាក់មួយគូម្នាក់មួយគូហើយមានបុត្រទៀតចឹងច្រើនរៀបរាប់ដោយខ្លីថាអ្នកផ្ដើមប៉ុនទាំងអស់មានសទ្ធាជ្រះថ្លាប្ររំពិធីបុណ្យបច្ច័យ4និងចម្រើនបច្ចុប្បន្នជូនលោកឪពុកមាននាមសែនសុផលមកទឿនសឹងហៀងនិងអ្នកម្ដាយឆលសរឿនហងហុយឡុងសនដូចរ៉េតដូចវឿនណប់យេតមកវ៉ាន់សិលម្ដាយហ្នឹងឯងឈ្មោះហ្នឹងឯងខ្ញុំអ្នកដើមបុណ្យហ្នឹងឯងកូនចៅទាំងអស់ហ្នឹងបានអញ្ជើញម្ដាយអញ្ជើញឪពុកដែលមានឈ្មោះនៅទីហ្នឹងនៅជុំគ្នាអស់ហ្នឹងឯងឈ្មោះហ្នឹងឯងនៅជុំគ្នាខ្ញុំឯងដែរអញ្ចឹងឯងថាទាំងអស់គ្នាហ្នឹងមានសទ្ធាជ្រះថ្លាចង់ឲ្យលោកឪពុកនិងអ្នកម្ដាយហ្នឹងមានបុជុននោះនៅជាង100ព្រះវស្សានៅដល់100ឯងហ្នឹងហើយនៅជាង100ព្រះវស្សាណាញាតិញោមហ្នឹងហើយជាង100ហ្នឹងបានន័យថា100លើស
ហើយប៉ិនកុំយកច្រើនពេកមែនទេណាយកច្រើនពេកនំតាំងទ្រូងណាញោមណាយកល្មមល្មមបានណាអាហ្នឹងយកតែយកតែ80ទៀតបានអាហ្នឹងឥឡូវ20ជាងហើយ100ជាងអញ្ចឹងហើយឥឡូវប្រមាណក៏ប្រមាណដែរណាស្រ័យតែកម្មបច្ច័យរបស់ញាតិញោមបានប្រព្រឹត្តហើយបានបំពេញហើយអញ្ចឹងវិលីឱកាសនេះខ្ញុំកណាត្មាភាពបានទទួលការអរតនានិមន្តពីម្ចាស់សម័យដើមទានប្រធានដើមបុណ្យដើម្បីសម្ដែងធម៌ទេសនាជូនញាតិញោមស្ដាប់ព្រមទាំងលោកម្ចាស់គ្រប់ព្រះអង្គញាតិញោមទាំងអស់ដែលបានស្ដាប់ពុទ្ធតាមរយៈបងវត្តជុក្តីញាតិញោមអញ្ជើញមកហ្នឹងសិតអ្នកស្ដាប់វត្តជុអញ្ចឹងហ៎ញាតិញោមតើមកកាន់មីក្រូហ្នឹងមនីប៉ាឡោជួនកកដាហ្នឹងហើយជាព្រះមហាថៃលោកម្ចាស់ព្រះអង្គនៅខាងស្ដាំពហុភន្តៈបណ្ឌិតោភិនវុធីជាព្រះអនុថៃទីអង្គហ្នឹងនៅវត្តបទុមទាំងពីរអង្គញាតិញោមណាបទុមបតីរិជ្ជវរារាមជាវត្តរបស់សម្ដេចព្រះមហាសមេធាធិបតីនុនង៉ែតប្រសង្ឃនាយកអញ្ចឹងអាត្មាហ្នឹងគឺជាកូនចៅក្រោមឧបាទលោកដែលបានលោកអនុញ្ញាតប្រទាននៅទីសំណាក់អាស្រ័យក្នុងការសិក្សារៀនសូត្រពីពេលដែលមកស្នាក់នៅរហូតមកដល់ឥឡូវនេះគឺបាន4ព្រះវស្សាហើយញាតិញោមណាគង់នៅវត្តបទុមបតីហ្នឹងលោកម្ចាស់ព្រះអង្គនៅខាងស្ដាំពហុនឹងជាង10ឆ្នាំហើយញាតិញោមគង់នៅវត្តបទុមហ្នឹងម៉ែហ្នឹងមកក្រោយលោកឥឡូវនេះដើម្បីសម្ដែងធម៌ជូនញាតិញោមស្ដាប់ចម្រើនបច្ចុប្បន្នបច្ច័យ4ឥឡូវហ្នឹងបច្ច័យ4បច្ច័យ4មានអីខ្លះញោមចេវរៈបច្ច័យមែនទេចេវរៈបច្ច័យអត់ហ្នឹងហើយបានបាតបច្ច័យសេនាសនៈបច្ច័យគិលានភេសជ្ជៈបច្ច័យក្រាអូខេបច្ច័យអត់មានទេស្មានជារាប់មើលឬថាមានមានរាប់លើដល់មានទៀតក៏ណាស់ញាតិញោមណាអញ្ចឹងបច្ច័យ4ហ្នឹងជាប្រយោជន៍សម្រាប់កូនប្រុសកូនស្រីធ្វើជូនលោកពុកនិងអ្នកម្ដាយឬលោកអាចារ្យហៅថាយាយអើយខាត់មកមុខមកមុខមានញោមខ្លះរៀមហ៊ានមកព្រោះមានខ្លះខ្លាចសួរឆ្លើយមិនរួចតាមស្មាដឹងតើដែលធ្លាប់ស្ដាប់រ៉ាឌីយ៉ូឬសួរវ៉ោបោករាល់ថ្ងៃអញ្ចឹងមានមកចិត្តលោកខ្លាចព្រោះមានព្រឹកមិញអ្នកទល់កំពុងទៅលេងថ្មថាដូចគុណបើឲ្យតែកណានិមន្តដូចគុណសំដាយធោអត់នៅក្បែរទេពួនពួនបាត់ព្រោះដូចគុណសួររហូតហើយញោមក្រោយអត់អីទេញោមអីអត់អីទេណាមិនមែនខ្លាចសួរទេហ្នឹងហើយកុំខ្លាចសួរញាតញោមកាលណាសួរចេះញាតញោមផងញោមមានអារម្មណ៍ផ្ដោតក្នុងព្រះធម៌នឹងផងដោតក្នុងធម៌ហើយយល់ធម៌ណាញាតញោមហើយបើតែសំពះលោកស្ដាប់ស្ដាប់នឹងសំពះរហូតយូរចុកជើងផ្អៀងទៅផ្អៀងមកសំពះយូរយូរទៅអារម្មណ៍វាអណ្ដែតណាញាតញោមអារម្មណ៍វាអណ្ដែតដោយសម្លីដែលត្រូវខ្យល់វាយទៅផើតផក់ផើតផក់យូរទៅមិនដឹងថាលោកទេសធម៌អីទេនឹងបច្ច័យ4ចម្រើនបច្ចុប្បន្នចង់ឲ្យបច្ចុប្បន្នវែងបើថាឥឡូវ8គុណចង់ថែម8ទៀតឯញោមឯងគ្រប់160ណាញោមតានឹងចង់ឲ្យវែងមិនចង់ឲ្យស្លាប់ទេប៉ុន្តែចម្រើនយ៉ាងម៉េចក៏ដោយញាតិញោមដែលឃើញស្រុកខ្មែរយើងអ្នកណាអាយុបាន160ឯណាញោមណាមែនទេ
អត់ដែលឃើញស្រុកខ្មែរយើងមានអ្នកអាយុ160ទេសម្ដីពុទ្ធកាលមានអាយុត្រឹម120អាយុត្រឹម100លើសហ្នឹងមានមួយមួយឯដែរទេញាតិញោមមិនមែនមានច្រើនទេសម្ដីទៅព្រះបរមគ្រូនៃយើងព្រះអង្គត្រឹមបែបជន8គត់ក៏ព្រះអង្គប្រេងទៅពៀនដែរឃើញទេអញ្ចឹងបានន័យថាយើងសម័យបច្ចុប្បន្នហ្នឹងបើចម្រើនយ៉ាងណាក៏ដោយដូចមិនបាន200ទេណាញោមណាខ្លះអត់បាន100ផងណាបើមិនបាន100ផងខ្លះអញ្ចឹងអាស្រ័យខ្លួនឯងដែរញាតិញោមចង់យករបស់ទៅឲ្យគេយើងចង់បាននៅអ្វីដែលយើងទាមទារពីគេពេលខ្លះញោមត្រូវចំណាយទ្រព្យសម្បត្តិដើម្បីឧបត្ថម្ភកូនប្រុសស្រីញាតិញោមសិក្សារៀនសូត្រញោមសម្លឹងហើយហើយបានញោមប្រឹងឧបត្ថម្ភទ្រព្យសម្បត្តិដល់កូនប្រុសស្រីញាតិញោមដើម្បីសិក្សារៀនសូត្រមានសម្លឹងហៀនលះលុយឲ្យសិក្សារៀនសូត្រញាតិញោមសម្លឹងបានអីមកវិញហ្នឹងហើយចឹងមើលមានអីតអៀនណាញោមណាហ្នឹងហើយកាលណាឲ្យសិក្សារៀនសូត្រសម្លឹងថាថ្ងៃណាមួយពិតជាកូនខ្ញុំរៀនចប់រកការងារធ្វើបានល្អហើយអនាគតកូនវាភ្លឺស្វាងឯងនឹងវាស្រួលខ្លួនតិចណាញោមណាហ្នឹងហើយការគិតរបស់ញាតិញោមណាមួយទៀតពេលដែលញោមដាក់ចិត្តដាក់គណិតញោមធ្វើចំការបន្តីថាចំការញាតិញោមចំការស្វាយប្រឹងដាំដើមស្វាយនឹងចង់បានអីពីស្វាយញាតិញោមចង់បានផ្លែពីស្វាយណាញាតិញោមតើអញ្ចឹងបើសិនជាញោមដាំស្វាយចង់បានផ្លែពីស្វាយឥឡូវមួយទៀតញោមខំរកទទួលទានខំប្រឹងប្រែងរស់រៀនមានជីវិតប្រឹងធ្វើការទាំងថ្ងៃទាំងយប់ប្រឹងធ្វើការគ្មានពេលសម្រាកគ្មានពេលសម្រានប្រឹងធ្វើការទាំងឈឺទាំងជាខំដើម្បីអីញាតិញោមដើម្បីកូនចាអត់មានដើម្បីកាពះផងទេញោមហ៎មានក្រក់ខំដើម្បីកាពះហ៎ក្រពះញាតិញោមដឹងហ៎ក្រណាសម្រាប់បានចូលកាពះហ្នឹងវេទនាណាញាតិញោមអញ្ចឹងប្រឹងដើម្បីអស់ហ្នឹងអញ្ចឹងញោមធ្វើអីក៏ញោមដោះដូរដែរណាញាតិញោមញោមដាំដើមស្វាយក៏មិនមែនប្រកាសថាដាំចោលទេដឹងតែធុំតបេះផ្លែដែរនៅអាស្រ័យធ្វើរបងអាស្រ័យដាក់ជីអាស្រ័យមើលកុំឲ្យគូវាស៊ីអាស្រ័យអីទាំងអស់អញ្ចឹងចម្រើនប្រជជនដូចគ្នាញាតិញោមចង់ឲ្យអាយុវែងក៏ប្រឹងដែរណាខ្លួនឯងហ្នឹងណាញោមណាដោះដូរដូចញោមចាំកូនឲ្យលុយទៅកូនសិក្សារៀនសូត្រទៅបានយកចំណេះវិជ្ជានឹងបានអញ្ចឹងចម្រើនប្រជជនបច្ច័យ4ខ្លួនឯងហ្នឹងក៏ត្រូវខំតិចដែរបានមានកម្រៃសម្រាប់ធនោនៃការចម្រើនប្រជជននោះយល់ទេប៉ុណ្ណឹងបើយល់ចប់ហើយបានហើយបាច់ឲ្យអនុផែទេទេហ៎នឹងហើយនេះគឺជាធនោមួយក្នុងការចម្រើនប្រជជនពាក្យមួយលោកអ្នកប្រាជ្ញសរសេរថាអញ្ចឹងថាមានគំនិតប្រសើរឧត្តមវិជ្ជារួមសំពិតជាថ្លៃថ្លាខិតខំរៀនសូត្រពិតជាមានបញ្ញាមេត្តាបៃតាពិតជាមានគុណអញ្ចឹងត្រង់ចំណុចថាខិតខំរៀនសូត្រពិតជាមានបញ្ញាហើយមេត្តាបៃតាពិតជាមានគុណពេលខំប្រឹងរៀនសូត្រទន្ទឹមតែយកចំណេះវិជ្ជាបានមានបញ្ញាហើយបែងងាកមកក្រោយវិញដោយកូនចៅម្ចាស់ទានប្រធានបុណ្យនឹង
ឃើញថាមេត្តាបីដែរជាអ្នកមានគុណទើបបានយកចំណាយពេលទ្រព្យសម្បត្តិទាំងទ្រព្យដែលមានរូបទាំងទ្រព្យដែលឥតរូបទ្រព្យណាមានរូបញាតិញោមលុយមានរូបទេលុយអត់រូបទេមានរូបអត់លុយហ្នឹងហើយសួរទ្រព្យណាមានរូបអត់ដឹងគឺគិតតែម៉េចញោមមើលឥឡូវគិតតែម៉េចយើងហ្នឹងលុយមានរូបមាសក៏មានរូបណាញាតិញោមណាផ្ទះក៏មានរូបដីក៏មានរូបកបីក៏មានរូបគោក៏មានរូបចឹងកូនចៅគេសោកចិត្តលះទ្រព្យដែលមានរូបគឺលុយជាដើមជូនញាតិញោមឲ្យធ្វើបុណ្យថ្ងៃហ្នឹងញាតិញោមណាបុណ្យចម្រើនបជនឲ្យលោកឪពុកអ្នកម្ដាយលះទ្រព្យដែលគ្មានរូបលះទ្រព្យដែលគ្មានរូបគឺលះនៅពេលវេលារបស់គាត់ដែលមើលពេលវេលាឃើញរូបឯងញាតិញោមមើលពេលវេលាហ្នឹងអត់ឃើញទេប៉ុន្តែលះពេលវេលារបស់គាត់ហ្នឹងសុខចិត្តមិនទៅរកលុយទេសុខចិត្តមិនដើរកំសាន្តទៅកំពង់សោមទៅសៀមរាបទៅឯណាឯណីទេសុខចិត្តយកពេលទំនេរហ្នឹងដាក់ពេលវេលាសម្រាប់ធ្វើបុណ្យជូនឪពុកជូនម្ដាយណែញាតិញោមស្ដាប់បានអត់តើអញ្ចឹងពេលហ្នឹងញាតិញោមដែលកូនចៅប្រុសស្រីរបស់ម្ចាស់ទានប្រធានបុណ្យលះទាំងទ្រព្យដែលមាននៅរូបនិងលះទាំងទ្រព្យដែលមិនមាននៅរូបដូចចិត្តអីចិត្តដែលមើលឃើញរូបចិត្តរូបមិនឯងញាតិញោមតើលះចិត្តលះកំណត់ដែលធ្លាប់តែពេលស្មោះនឹងធ្លាប់ប្រព្រឹត្តអំពើផ្សេងផ្សេងតែលះនៅសទ្ធាចិត្តដើម្បីមកធ្វើបុណ្យជូនលោកឪពុកជូនអ្នកម្ដាយនឹងឯងគឺជាខិតខំសិក្សាពិតជាមានវិជ្ជាឯមាតាបិតានឹងឯងគឺពិតជាមានគុណសម្រាប់កូនប្រុសស្រីទើបបានខំប្រឹងប្រព្រឹត្តប្រតិបត្តិនាវេលាកាលនេះនេះខ្មែរគ្រាន់តែបញ្ជាក់ដោយគ្លីជូនញាតិញោមស្ដាប់និងចូលធម៌ទេសនាដើម្បីបច្ឆាវិស័យជំនាញជាមួយព្រះអនុថែតែម្ដងធម៌ទេសនានាវេលាកាលនេះអាត្មានឹងលើកអំពីទានអ្នកបារមីដែលលើទានអ្នកបារមីញាតិញោមដែលលើអត់តាបារមីរបស់ព្រះសម្មាសម្ពុទ្ធមាន10បារមីចែកក្នុងទានអ្នកបារមីមាន3សីលៈបារមីមាន3រហូតដល់ឧបេខាបារមីមាន3ទាំង10គឺស្មើនឹង30បារមីណាញាតិញោមអញ្ចឹងស្មើសម្ដែងម្ដងមួយបារមីម្ដងមួយបារមីឲ្យដឹងថាតើព្រះសម្មាសម្ពុទ្ធព្រះអង្គចំណាយក្នុងការសន្សំបារមីដើម្បីត្រាស់ដឹងជាប្រពុតណាបារមីអីខ្លះណាញាតិញោមញោមស្ដាប់ធម៌នឹងចាំតកណាទៅមិនបាច់ធ្វើអីទេណាញោមណាសួរយល់អត់យល់តែប៉ុណ្ណឹងទៅឆ្លើយឲ្យរួចខ្លួនសិនទៅមែនទេញាតិញោមណាតើអញ្ចឹងបារមីទាំង10ប្រការណាញាតិញោមណាដូច្នេះនឹងបច្ឆាវិស័យជំនាញជាមួយព្រះអនុថែក្នុងវេលាបន់ចម្រើនបជនបច្ច័យ4នេះគឺនឹងសម្ដែងអំពីបារមីទី1គឺបារមីឲ្យឈ្មោះថាទានអ្នកបារមីចឹងញាតិញោមក្នុងពាក្យថាបារមីដំបូងមុននឹងញាតិញោមយល់ពីទានយល់ពីបារមីសិនព្រោះបារមីនេះមានខ្លះយល់ខុសហ្នឹងញាតិញោមឲ្យតែលើបារមីមិនដឹងថាពិតជាគាត់នឹងហោះហើរទៅដល់ណាដល់ណីហ្នឹងញាតិញោមលើតែមានបារមីឥឡូវហ្នឹងចង់ដឹងថាបារមីហ្នឹងយ៉ាងណាពាក្យថាបារមីនេះភាសាអ្វីប្រែជាភាសាខ្មែរងាយស្រួល
ឲ្យញាតិញោមឆាប់យល់ញាតិញោមឆាប់ដឹងសំណុកនិងសំដែងបន្តទៅទៀតតើពាក្យតបារមីនេះយ៉ាងណាយ៉ាងណាសូមរតនីអនុថែដើម្បីសំដែងពន្យល់ប្រែបកនៅពាក្យតបារមីនេះប្រគេនប្រគល់ម្ចាស់ជូនញាតិញោមទាំងអស់បានជ្រាបផងសូមរតនីនិមន្តអនុមោទនីនមោតស្សៈវិកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈវិកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈវិកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអត់លំអោនកាយវាចាចិត្តក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដ៏ឧត្តមពងពស់នៅក្នុងលោកនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមហាថេរដែលព្រះអង្គមានតួនាទីនិងឱកាសបានពេលវេលាសម្ដែងពធពិសេសទេសនាបុឆាវិសាជនីនៃវេលាឱកាសនេះដល់សេចក្តីគោរពនឹងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលញាតិញោមកំពុងតែរៀបរយអរិយបទត្រង់ត្រាប់ស្ដាប់ពធពិសេសទេសនានៃវេលាឱកាសនេះចាំដោយអំបញ្ញមិញញាតិញោមបានស្ដាប់ព្រះថេរដីកាដែលព្រះអង្គបានបញ្ជាក់អំពីផលប្រយោជន៍របស់បនដែលជាបនកតញ្ញូកតវេទីដែលកូនចៅប្រុសស្រីទាំងអស់គ្នាបានចំណាយនៅនាមធម៌រូបធម៌ជាដើមក្រៃនោះបានបំពេញវេលាឱកាសនេះក្នុងគោលបំណងតបស្នងសងគុណចំពោះលោកឪពុកចំពោះលោកអ្នកម្ដាយដែលគាត់កំពុងតែរស់រៀនមានជីវិតហើយក៏ឃើញថាមានអត្ថន័យមានខ្លឹមសារខ្ញុំបកណាក៏សូមចូលរួមអនុមោទនាត្រេកអរនៅប្រធមទានរបស់ព្រះមហាថេរដែលបានបង្ហូរចែងអំពីប្រអស់របស់ព្រះមហាថេរបាញ់មិញហើយវេលាឱកាសនេះខ្ញុំកណាស្មារតីក៏បានទទួលឱកាសអំពីព្រះមហាថេរបងដើម្បីបានសម្ដែងបកប្រែនៅពាក្យថាបារមីចែកជូនញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាឲ្យយល់អំពីបារមីដែលយើងទាំងអស់គ្នាតែងតែគិតដោយអំណាចនៃការយល់មិនដល់យើងតែងតែយល់ថាអ្នកដែលមានបារមីគឺច្រើនតអ្នកមានពុកមាត់វែងអ្នកដែលមានបារមីច្រើនតអ្នកនៅនឹងព្រៃភ្នំអ្នកមានបារមីគឺតែងតែជាអ្នកចេះស្ដោះចេះផ្លុំចេះវាយពីងចេះដោះអំពើចេះធ្វើអំពើអញ្ចឹងទៅណាញាតិញោមណាអញ្ចឹងនៅក្នុងពាក្យនៃបារមីអាចនៃបារមីគឺមិនមែនការស្វែងរកទៅភ្នំនេះទៅភ្នំនោះទៅកន្លែងនេះទៅកន្លែងនោះញាតិញោមខ្លះនឹងយល់ថាអ្នកដែលមានបារមីនឹងដឹងតាំងអំពីរូបគៀបជាធិនៅក្នុងខ្លួនដឹងអំពីអតីតជាតិរបស់ខ្លួនឯងដឹងអំពីបច្ចុប្បន្នដឹងអំពីអនាគតរបស់ខ្លួនឯងទៅទៀតណាញាតិញោមដោយយល់ហើយយល់ពីថាបារមីនឹងគឺយើងយល់ថាបារមីនឹងគឺជាសភាពអស្ចារ្យកាលណាយើងឮថាបារមីគឺជាធម៌មួយដែលអស្ចារ្យធម៌ខ្លាំងក្លាធម៌ដំឧត្តមធម៌ពងពោះអញ្ចឹងបើសិនជាបារមីធម៌ហ្នឹងឋិតនៅលើបុគ្គលណាបុគ្គលនោះឧត្តមឧត្តមពងពោះចេះដោះអំពើចេះវាយពីងចេះមើលជំងឺអីសត្វក្រុមញាតិញោម
ការដែលយើងឲ្យតម្លៃបារមីថាជាពាក្យដ៏ឧត្តមឧត្តមខ្ពង់ខ្ពស់ជាគុណធម៌ដ៏ប្រសើរមិនខុសទេហើយពាក្យថាបារមីបើឋិតនៅលើបុគ្គលណាបុគ្គលនោះឯងឧត្តមឧត្តមខ្ពង់ខ្ពស់ប្រសើរវិសេសនោះក៏មិនខុសដែរក៏ប៉ុន្តែលទ្ធផលនៃចេញមកតាមរយៈអំពើរបស់បុគ្គលនោះគឺខុសគ្នាញាតិញោមបន្តិចទៀតនឹងញាតិញោមអាចយល់ថាតើអ្វីទៅជាបារមីញាតិញោមនៃអំពើរបស់បុគ្គលអ្នកដែលមានបារមីពាក្យថាបារមីគឺជាភាសាបាលីញាតិញោមមកអំពីបរមៈនិងអ៊ីបច្ច័យប្រែថាភាវៈនៃពោធិសត្វដ៏ឧត្តមឧត្តមខ្ពង់ខ្ពស់ឬប្រែថាអំពើរបស់ពោធិសត្វដ៏ឧត្តមឧត្តមខ្ពង់ខ្ពស់ដោយសំអាងទៅលើបទវិក្កហៈថាបរមស្សឧត្តមស្សពោធិសត្វតាស្សភាវវាជាបារមីនឹងបទវិក្កហៈនៃបារមីញាតិញោមណាយើងប្រែទៅតាមអត្ថរបស់បរមស្សហ្នឹងប្រែថាភាវៈនៃពោធិសត្វដ៏ឧត្តមឧត្តមខ្ពង់ខ្ពស់ឬក៏អំពើរបស់ព្រះពោធិសត្វដ៏ឧត្តមឧត្តមយើងប្រែន័យមួយទៀតយើងប្រែថាគុណជាតិជាគ្រឿងនាំដល់នៅត្រៃពោលគឺព្រះនិព្វានឬក៏ប្រែថាការរក្សាការបំពេញនូវគុណធម៌ដ៏ឧត្តមឧត្តមខ្ពង់ខ្ពស់នេះឈ្មោះហៅថាបារមីសូមព្រះមហាថេរនិមន្តជ្រាបសាធុអនុថេរអញ្ចឹងបារមីញាតិញោមបានជ្រាបហើយមិនមែនបានន័យតែប្រែមកតែចេះហោះទេណាញាតិញោមបារមីហើយក៏មិនមែនប្រែមកថាអ្នកមានពុកមាត់វែងដែរហើយក៏មិនប្រែមកថាបារមីមានគេមកសន្ធិដ្ឋដែរណាញាតិញោមណាញោមស្ដាប់បានទេតើអញ្ចឹងកុំឲ្យយល់ច្រឡំគ្នារឿងបារមីព្រោះខ្លះមិនយល់ស្វែងរកបារមីសួរថាហេតុអីបានស្វែងរកបារមីព្រោះល្បីថាបារមីផុសទៀតហើយណាញាតិញោមដែលលើពាក្យចចាមរាមអញ្ចឹងបារមីឥឡូវផុសទៀតហើយដែលស្ថិតនៅនឹងដើមជែក7ស្ទងណាញាតិញោមណាដែលលើញាតិញោមយ៉ាងហ្នឹងបារមីឥឡូវផុសទៀតហើយស្ថិតនៅនឹងរូបព្រះគោណាញាតិញោមណាអូបារមីឥឡូវផុសទៀតហើយស្ថិតនៅក្នុងគោដែលមានជើង5ឯងចុះបារមីចេះដើរផុសអញ្ចឹងញាតិញោមតោះលើពេលយើងយកស័ព្ទថាបារមីហ្នឹងយកមកប្រែអនុថែបច្ចៈបាញ់មិញថាគុណនៃជាតិជាហេតុញាំងសត្វឲ្យដល់ត្រើយគឺព្រះនិព្វានញាតិញោមមើលឯណាទៅប្រែមកថាបារមីស្ថិតនៅនឹងដើមជែកញាតិញោមអត់ឃើញប្រែមកអញ្ចឹងណាញោមណាអោបារមីហ្នឹងគុណជាតិដែលញាំងព្រះពោធិសត្វឲ្យស្វែងរកនៅសេចក្តីល្អត្រាស់ដឹងនៅធម៌បារមីគឺជាការបំពេញនៅកុសលដើម្បីឆ្ពោះទៅកាន់ព្រះនិព្វានហ្នឹងពាក្យថាបារមីញាតិញោមអញ្ចឹងថ្ងៃនេះញោមគួរណាស់គិតខ្លួនឯងញោមណាកុំឲ្យឮគេថាបារមីជាប្រឹងជឿគេដែរទាំងមិនយល់ន័យញាតិញោមតើទាំងមិនយល់ន័យអ្វីទៅជាបារមីអ្វីទៅដែលមិនមែនជាបារមីឥឡូវសួរទៅព្រះអនុថែមើលតើកុសលដូចម្ដេចដែលឲ្យឈ្មោះថាបារមីហើយកុសលដូចម្ដេចដែលមិនឈ្មោះថាបារមីអញ្ចឹងនៃនឹងក្រៃលោវាមានខុសផ្លៃគ្នាត្រង់ថាមួយកុសលផ្នែកបារមីមួយកុសលផ្នែកមិនបារមីយ៉ាងណាយ៉ាងណាសូមអនុថែបច្ចៈល្មមស្ដាប់បានសូមនិមន្តអនុមោទនីហន្តិមហាថេរបពិតព្រះមហាថេរដ៏ចម្រើន
ណត់ញោមឲ្យញឹមបាត់ចង់បានបារមីណត់ចង់បានបារមីហ៎ចង់បានអត់ចង់គ្មានអ្នកណាមួយមិនចង់បានបារមីណាញាតិញោមណាព្រោះបារមីគឺជាគុណជាតិនាំដល់ត្រៃពលគឺព្រះនិព្វានជាទីកន្លែងរួចផុតចាកទុក្ខចាឥឡូវកុសលអ្វីដែលហៅថាបារមីកុសលអ្វីដែលមិនហៅថាបារមីបារមីនេះគឺសំដៅទៅលើគុណធម៌ដ៏ឧត្តមឧត្តមខ្ពង់ខ្ពស់ដែលមានទានជាដើមក៏ប៉ុន្តែវាប្រព្រឹត្តទៅទៅតាមអំណាចនៃចេតនារបស់បុគ្គលអ្នកធ្វើអ្នកសន្សំអ្នកកសាងនៅបារមីកុសលទាំងឡាយមានទានសាលធាវិនាជាដើមដែលបុគ្គលបានកសាងសន្សំហើយដែលមិនប្រាថ្នានៅយសស័ក្តិដែលមិនប្រាថ្នានៅសម្បត្តិដ៏ឧត្តមឧត្តមគង់គួរដែលមិនប្រាថ្នានៅញាតិមិត្តដែលមិនប្រព្រឹត្តទៅនៅក្នុងកាមវិជ្ជរៈសួរដែលមិនប្រព្រឹត្តទៅនៅក្នុងតណ្ហាទិដ្ឋិមានអ្នកលះបង់ចោលនៅលោភៈទោសៈមោហៈដែលមានព្រះនិព្វានជាអារម្មណ៍ការដែលយើងធ្វើបន់ធ្វើកុសលហើយយើងប្រាថ្នាដើម្បីរួចផុតចាកទុក្ខរលឹកនឹកដល់គុណនៃព្រះនិព្វានទីបំផុតសូមឲ្យរួចផុតចាកទុក្ខដល់នៅព្រះនិព្វានធម៌ដែលយើងបានបំពេញហើយប្រាថ្នាចំពោះសម្បត្តិព្រះនិព្វានធម៌នោះឲ្យឈ្មោះហៅថាបារមីណាញាតិញោមយល់ទេរីឯកុសលទាំងឡាយណាមានទានមានសិលមានធាវិនាជាដើមដែលប្រកបទៅដោយតណ្ហាមានកាមតណ្ហាភវៈតណ្ហាវិភវៈតណ្ហាប្រកបទៅដោយទិដ្ឋិមានអ្នកការដែលអញធ្វើបុណ្យនេះអញធ្វើបុណ្យចង់ឲ្យប្រសើរជាងគេជាងឯងនៅក្នុងភូមិអញលះបង់ទ្រព្យសម្បត្តិធនធានឲ្យទៅជាទាននេះដើម្បីឲ្យគេកោតឲ្យគេសរសើរឲ្យគេស្ញប់ស្ញែងចំពោះអាត្មាអញការដែលអាត្មាអញធ្វើបុណ្យធ្វើកុសលនេះសូមឲ្យបានកើតនៅក្នុងឋានដោះសត្វយាមាននិមានរតីបរណមតៈវសវតីជាដើមរហូតដល់អរូបព្រំ4ដែលប្រាសចាក់នៅព្រះនិព្វានជាទីឋានរំលត់នៅសេចក្តីទុក្ខការដែលយើងធ្វើបុណ្យប្រាថ្នានៅលោភៈប្រាថ្នានៅទោសៈប្រាថ្នានៅមោហៈដែលជាប់ចម្ពាក់ទៅដោយកិលេសការធ្វើបុណ្យកុសលមានទានសើជាដើមនោះកុសលទាំងអស់នោះមិនប្រព្រឹត្តទៅនៅក្នុងបារមីទេមិនឲ្យឈ្មោះហៅថាបារមីទេណាញាតិញោមទាំងយល់ទេណាអ្វីទៅដែលជាបារមីអ្វីទៅដែលមិនមែនជាបារមីអញ្ចឹងបារមីនេះប្រសិនបើថាត់នៅលើបុគ្គលណាបុគ្គលនោះឯងឈ្មោះថាជាអ្នកស្វែងរកនៅទីបំផុតនៃទុក្ខដូចជាព្រះបរមពុទ្ធិសាស្ត្រគ្រប់ព្រះអង្គមានព្រះពុទ្ធិសាស្ត្ររបស់ព្រះសមណគោតមនៃយើងការព្រះអង្គកើតជាព្រះពុទ្ធិសាស្ត្រមិនទាន់ត្រាស់ដឹងនៅធម៌ជាដើមក្តីនោះគឺពេលនោះព្រះអង្គនៅជាពុទ្ធិសាស្ត្រប្រែថាអ្នកស្វែងរកនៅត្រៃគឺព្រះនិព្វានអ្នកស្វែងរកនៅការត្រាស់ដឹងដូច្នេះកុសលដែលព្រះពុទ្ធិសាស្ត្រអង្គនោះបានបំពេញគឺប្រាថ្នាតែទីរំលត់ទុកតែម្យ៉ាងទេអញ្ចឹងកុសលនឹងឯងឲ្យឈ្មោះហៅថាបារមីដែលឡាយយើងទាំងអស់គ្នាដែលបុគ្គលជាប់ចម្ពាក់ទៅដោយវត្តដាក់គាមីនីកុសលពេលដែលធ្វើកុសលហើយតែងតែប្រាថ្នាចង់មានប្រាថ្នាចង់បានប្រាថ្នាកើតនៅក្នុងភពប្រាថ្នាកើតមកមានទ្រព្យសម្បត្តិច្រើនប្រាថ្នាកើតមកមានបញ្ញាមានកូនដឹងគុណមានសាច់ញាតិមានបងប្អូនដែលធ្វើឲ្យយើងនៅតែវល់វល់នៅក្នុងសង្សារវដ្ត
កុសលទាំងអស់នោះជាឯងខ្ញុំជាវត្តគាមេនីកុសលគឺកុសលនៅតែវល់វល់ដដែលមិនបានរួចផុតចាកទុកទៅណាញាតិញោមអញ្ចឹងញោមអាចយល់ថាអ្វីទៅដែលជាបារមីបើសិនជាឋិតនៅលើបុគ្គលណាបុគ្គលនឹងឯងគឺជាបុគ្គលដ៏ដងឧត្តមពុំពោះយើងអាចប្រសិទ្ធនាមឲ្យថាជាព្រះពោធិសត្វទៅទៀតរហូតមកដល់សម័យបច្ចុប្បន្នយើងនេះនៅស្រុកខ្មែរយើងហ្នឹងញាតិញោមមានអ្នកខ្លះប្រកាសអួតក្តែងថាខ្លួនឯងនឹងជាព្រះពោធិសត្វណាញាតិញោមខ្លួនឯងជាព្រះពោធិសត្វតួអង្គព្រះសិអាមេត្រីតួអង្គព្រះពោធិសត្វអស់អាយុពីមនុស្សលោកទៅគឺត្រូវតែទៅចាប់កំណត់កើតនៅក្នុងឋានដោះសត្វញាតិញោមព្រះពោធិសត្វបរមគ្រូជាអង្គម្ចាស់នៃយើងបសមនៈគោដំកាលអស់ពជាជាប្រវេសន្តរទៅកើតជាសន្តសត្វទេវបុត្រនៅឋានដោះសត្វនោះតែហើយអញ្ចឹងតួអង្គព្រះសិអាមេត្រីកាលប្រពន្ធគង់នៅកើតជាព្រះអជិតថាញាតិញោមជាភិក្ខុឈ្មោះអជិតថាដល់ឡើងលោកអស់អាយុ7ព្រះអជិតថានឹងទៅកើតនៅឋានដោះសត្វនោះតែមិនទាន់ដល់ពេលវេលាមិនទាន់ប្រមាណមើលបញ្ចមហាវិលោកណៈ5យ៉ាងមានមេត្តាមានតកូលមានទ្វីបមានអីនោះសពគ្រប់មិនលោកចោះមកញាតិញោមគ្មានទៅចោះមកទេណាញាតិញោមហ៎ចឹងកុំទៅជឿគេពេកញាតិញោមហើយទឹកដីខ្មែរយើងហ្នឹងហ៎ជាទឹកដីកន្លែងដែលព្រះអង្គត្រាស់ដឹងហ៎ពុទ្ធនិយមរបស់ពុទ្ធគ្រប់ព្រះអង្គញាតិញោមពុទ្ធអង្គណាក៏ដោយគឺត្រូវតែកើតនៅក្នុងមជ្ឈមប្រទេសញាតិញោមកើតនៅក្នុងមជ្ឈមប្រទេសគឺប្រទេសឥណ្ឌាសពថ្ងៃហ្នឹងញាតិញោមហើយត្រាស់ដឹងតែមួយកន្លែងនេះពុទ្ធអង្គណាក៏ត្រាស់ដឹងកន្លែងហ្នឹងពុទ្ធអង្គណាក៏ត្រាស់ដឹងកន្លែងហ្នឹងដែរញាតិញោមហៅថាពុទ្ធនិយមគឺធម្មតារបស់ពុទ្ធអត់មានពុទ្ធនិយមអីមកកើតនៅស្រុកខ្មែរមកជួយលើកសាសនានៅស្រុកខ្មែរទេញាតិញោមអើយអូយជឿគេញាតិញោមខ្លះហ្នឹងទៅទាំងឡានណាញាតិញោមចាញ់បោកគេភូតឮសូរអីឮសូរថាបារមីណាញោមណាអ្នកណាមចង់ស្គាល់បារមីអញ្ចឹងញោមអាចយល់ហើយថាអ្វីទៅបារមីគឺកុសលធម៌ឯណាដែលបុគ្គលបានបំពេញហើយប្រាថ្នានៅទីរំលត់ទុក្ខពូលគឺព្រះនិព្វានពីព្រោះបារមីហ្នឹងប្រែថាគុណជាតិដល់ត្រៃគឺព្រះនិព្វានតែប្រសិនបើធ្វើបុណ្យកុសលហើយយើងប្រាថ្នាសម្បត្តិនេះប្រាថ្នាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីបត្រាសម្បត្តិនោះដែលធ្វើឲ្យវល់វល់នៅក្នុងសង្សារវត្តនោះមិនឈ្មោះហៅថាបារមីទេសូមអនុមោទនាអញ្ចឹងខ្ញុំបកណាឆ្លៃរៀបរាប់ប៉ុណ្ណេះសូមព្រះមហាថានិមន្តជ្រាបសាធុសាធុបនុថេញាតិញោមជ្រាបទេជ្រាបអត់លែងរកបារមីពពុទ្ធសាទៀតដែរអើខ្លះអត់យល់ញាតិញោមលឺថាអ្នកមកលើកសាសនាអើយអចង់ទៅជួបអ្នកលើកសាសនាចុះអាត្មាអីហ្នឹងទេវោកបោកជួយលើកទេហ៎ញាតិញោមហ៎ញាតិញោមហើយលោកម្ចាស់គ្រប់អង្គទេសនាជួនញាតិញោមស្ដាប់គ្រប់បោះវត្ថុហ្នឹងព្រមជួយលើកទេហ៎អ្នកដែលជួយលើកសាសនាមកប្រកាសប្រាប់ញាតិញោមថាអាត្មាអញហ្នឹងជាព្រះពោធិសត្វដែលលើកលោកទេសនាប្រអួតខ្លួនឯងថាជាព្រះពោធិសត្វទេញាតិញោមតើមិនងាយណាស់ញាតិញោមអ្នកដែលគេយល់ច្បាស់គេមិនដែលថាខ្លួនគេអញ្ចឹងទេព្រោះគេវាមិនបានដូចហ្នឹងហើយព្រះពោធិសត្វមួយគ្រាន់តែសន្សំបារមីដើម្បីត្រាស់ដឹង4អាសង្ខាញ់100,000កាប់ញាតិញោមហើយបច្ចៈប្រាប់ញោមណាមកកាប់មិនមែន5ភ្នែញាតិញោមខ្លះយល់មកកាប់បែ5ភ្នែមើលទៅឮលោកទេថាមកកាប់ព្រោះមកកាប់គេសម័យឥឡូវ5ភ្នែមែនបើផ្កាក់អីទៅ5ភ្នែណាញោម
បិណ្ឌមិនមែន4អសង្ខៃកំរៃ100000កាប់នឹងមិនមែន5ធ្នេនឹងទេមួយកាប់មួយកាប់លុប្រៀបធៀបញាតញោមយកថ្មភ្នំថ្មសុទ្ធណាញាតញោមថ្មដែលមានទំហំប្រប៉ិនដី1យោជន៍16គីឡូមួយយោជន៍ហ្នឹងថ្មហ្នឹងមានកម្ពស់ក៏1យោជន៍ទទឹងក៏1យោជន៍បណ្ដោយក៏1យោជន៍ជុំវិញញាតញោមលក្ខណៈជាថ្មភ្នំ100ឆ្នាំមានមនុស្សម្នាក់យកស្បៃទៅជូតថ្មហ្នឹងណាញាតញោមជូតទៅជូតហើយ100ឆ្នាំក្រោយមកជូតទៀតជូតដែរ100ឆ្នាំក្រោយមកជូតទៀតរហូតដល់សឹកថ្មភ្នំហ្នឹងអស់ក្នុងដីមួយយោជន៍ទៅបានមកកាត់បញ្ញាញោមស្ដាប់តើណាញោមហើយយើងបូកមើលអាយុព្រះបរមពោធិសត្វប្រមាណលានប្រមាណកោតជាតិទម្រាំបានត្រាស់ដឹងជាពុទ្ធយើងគិតមើលហើយបើយើងចេះតែលើគេថាអួតគេពពោធិសត្វអីណាពពោធិសត្វព្រះសម្មាសម្ពុទ្ធមិនបានន័យថាព្រះអង្គត្រាស់ដឹងនៅធម៌ពន្យល់ឲ្យបរិស័ទចេះតែជឿអត់មានសទ្ធាទេសម័យព្រះខ្វះអីញាតិញោមអ្នកជឿដែលប្រាសចាក់សទ្ធាច្រើនណាសម័យព្រះក៏មានមិនតែសម័យយើងឥឡូវឯណាសម័យព្រះខ្លះទៅយកភ្នំជាទីពឹងទៅសម័យព្រះខ្លះទៅយកអតីតទេពជាទីពឹងទៅសម័យព្រះខ្លះទៀតយកគ្រូជាទីពឹងទៅសម័យព្រះខ្លះទៀតយកអាចារ្យជាទីពឹងទៅអាចារ្យហ្នឹងបានន័យថាអ្នកបង្ហាត់បង្រៀនខ្លួនជាទីពឹងថាអាចារ្យរបស់ខ្លួនគ្រូរបស់ខ្លួនមានតែមួយគត់គ្មានអ្នកខ្លាំងដូចយកជាទីពឹងទៅតែព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គមិនបានប្រកាសសម្ដែងដូច្នោះទេណាញាតិញោមឈប់រកព្រះបរមពោធិសត្វនៅស្រុកខ្មែរញាតិញោមណាហ្នឹងហើយអើក្រោយលោយើងខំប្រព្រឹត្តបុណ្យកុសលសពថ្ងៃញោមខ្លះប្រាថ្នាអនាគតជាតិអីបានជាអគ្គសាវកអគ្គសាវិកាជាព្រះអរហន្តាអរហន្តីជាឧបថាករបស់ព្រះសម្មាសម្ពុទ្ធឬជាតួអង្គព្រះអរហន្តអង្គណាអានឹងយើងអាចមានណាញាតិញោមអាចប្រាថ្នាទៅសូមបើកើតទានព្រះពុទ្ធក្រោយបានអង្គុយស្ដាប់ធម៌ទេសនាដោយអង្គុយស្ដាប់ទេសនាក្នុងវេលាឱកាសនេះដែរអង្គុយមុខព្រះអក្រលោមមានញាតិញោមបើថាមានបពុរិស័តចុះមកអត់មានទេឥឡូវនៅឋានតោះសិតញាតិញោមហើយសូមបញ្ជាក់ប្រាប់ញោមណា400ឆ្នាំមនុស្សបានស្មើមួយយប់មួយថ្ងៃឋានតោះសិតញាតិញោមស្ដាប់បាននៅប៉ុណ្ណឹង400ឆ្នាំមនុស្សស្មើនឹងមួយយប់មួយថ្ងៃឋានតោះសិតហើយឋានតាវតឹងមួយយប់មួយថ្ងៃរបស់គេស្មើ100ឆ្នាំឋានមនុស្សចឹងឋានតោះសិត400ឆ្នាំមនុស្សបានស្មើមួយយប់មួយថ្ងៃរបស់គេញាតិញោមចឹងទៅកើតប្រមាណមិនទាន់បានមួយខែផងមិនដឹងតាំងពីព្រះបរិសិទ្ធពានមកញាតិញោមហើយយើងគិតមើលតើព្រះបរមពុរិស័ទចេះតែមកចាប់បរិសន្ធិយ៉ាងម៉េចញាតិញោមម៉ែខ្លះគេអួតណាញាតិញោមអួតម៉េចមកជួយលើកសាសនាជួយលើកទៅលើកមកបញ្ជាន់យៈវធៈរូបអមិចចេញទៅចេញមកយោលុយញាតិញោមអូញាតិញោមសពកែស័ក្តិសិទ្ធអីពពុរិស័ទចង់បានលុយមិនញោមណាញោមណាណាញោមណាអីពពុរិស័ទអីអញ្ចឹងមកអួតខូចអស់ហើយខូចពពុរិស័ទអស់ហើយញាតិញោមព្រះបរមពុរិស័ទគឺស្វែងរកនៅធម៌ត្រាស់ដឹងអញ្ចឹងកុសលណាដែលស្វែងរកនៅការត្រាស់ដឹងបំពេញកុសលដើម្បីចេញចាក់នៅវត្តដាក់នេះឈ្មោះទៅកាន់វិវត្តដាក់នោះគឺកុសលផ្នែកខាងបារមីញោមស្ដាប់បានអត់តើឈប់ច្រឡំហ្នឹងញាតិញោមណា
ណែនាយអកុសលណាដែលជាប់ចំពាក់ដោយញោមប្រាថ្នាថាសូមជាតិក្រោយកើតមករូបស្អាតនេះកុសលក្នុងថ្នាក់វត្តដាក់គៀមមីនីកុសលកើតមកជាតិក្រោយស្អាតមែនតែស្អាតនៅក្នុងវត្តដាក់ណែនាយញោមកើតមកជាតិក្រោយសូមមានទ្រព្យសម្បត្តិច្រើនក៏ក្នុងថ្នាក់វត្តដាក់គៀមមីនីកុសលមិនមែនកុសលថ្នាក់វិវត្តដាក់គៀមមីនីកុសលកុសលប្រាសចាក់វត្តដាក់ទេគឺកុសលដែលមានក្នុងវត្តដាក់នោះមិនមែនកុសលផ្នែកខាងបារមីឡើយណាញាតិញោមតើអញ្ចឹងអស់ការសង្ស័យណាញោមណាញោមអញ្ចឹងបារមីរបស់ព្រះអង្គណែមាន10ទានសិលនេកមៈវិរិយៈខន្តីសច្ចៈអធិដ្ឋានមេត្តាឧបេខាណាញាតិញោមបារមីរបស់ព្រះអង្គហ្នឹងបារមីទាំង10ដែលញាតិញោមច្រើនសូត្រហ្នឹងឥឡូវបារមីទី1ទានអ្នកបារមីមើលអនុថែដ៏មានអាយុតើទានអ្នកបារមីរបស់ព្រះអង្គហ្នឹងជាបារមីប្រភេទម៉េចក្នុងពាក្យថាទានអ្នកបារមីសូមអនុថែវិស័យជនីតាមការគួសំនិមន្តអនុមោទនីផន្តេបបិតព្រះមហាថែដ៏ចម្រើនតែប៉ុណ្ណឹងញាតិញោមលែងសង្ស័យហើយញាតិញោមណាកុំសង្ស័យកុំសង្ឃើកុំទៅជឿញ៉ែញ៉ៃណាញាតិញោមណាយើងដឹងតែតួនាទីតែម្យ៉ាងគឺធ្វើទានធ្វើសិលធ្វើភាវនានឹងទៅបានហើយញាតិញោមអាត្មាកាលនៅពីក្មេងបន្តិចទៅលឺសូរគេអះអាងថានេះមួយពពុរិស័ទរៀងពុកមាត់វែងអញ្ចឹងទៅសក់វែងមកអញ្ចឹងមកដល់តែពេលអ្នកនឹងមិនទាន់ស្លាប់ផងលឺសូរម្នាក់ទៀតណាកសាងប្រាសាទរៀងល្បីឈ្មោះបន្តិចមើលជំងឺគេរៀងត្រូវមកបន្តិចចាប់ដើមអួតក្តែងក្តែងថាពពុរិស័ទដែរអ្នកហ្នឹងមិនទាន់ស្លាប់ផងឮតាមួយណាទៀតចេញមកពពុរិស័ទមួយទៀតណាញោមនេះចុះពពុរិស័ទម្លឹងម្លឹងណាញោមណាហើយបើសិនតែត្រាស់ដំណើរគ្នាមែនដឹងសบายចិត្តមិនខ្ចីញាតិញោមហ៎ជឿអត់ញោមជឿអត់កុំចាំងកុំទៅជឿញាតិញោមព្រះសម្មាសម្ពុទ្ធខន្តែព្រះអង្គប្រសូតហើយភ្លាមនឹងព្រះអង្គឲ្យជឿខ្លួនឯងយកខ្លួនឯងជាអធិបតីលើខ្លួនឯងយកខ្លួនឯងជាអតិទេពរបស់ខ្លួនឯងដែលព្រះអង្គប្រកាសខន្តែប្រសូតមកភ្លាមស្រែកថាសេដ្ឋោអមស្មង្គលកាសៈអាត្មាអញគឺជាបុគ្គលប្រសើរជាងគេនៅលើលោកចេថាអមស្មិលោកាសៈអាត្មាអញនឹងឯងគឺជាចម្បងជាងគេនៅលើលោកព្រះអង្គប្រកាសសម្ដែងនឹងប្រាប់ដល់មនុស្សលោកទូទៅថាឲ្យយកខ្លួនឯងគឺជាទីពឹងណាញាតិញោមដឹងអត់ឲ្យយកខ្លួនឯងនឹងជាទីពឹងកាលពីព្រះអង្គមិនទាន់ប្រសូតមិនទាន់បានត្រាស់ដឹងមនុស្សយើងនឹងដើរទៅជឿបន្តិចទៅអាទិទេពនេះបន្តិចទៅអាទិទេពនោះជឿលើអរុបអរិយទេព្រះអ្នកតាជឿលើព្រះព្រំប៉ិនមានឯណាដល់ដល់ទីបំផុតព្រំនឹងឯងមករតនានិមន្តព្រះអង្គឲ្យសម្ដែងធម៌ពេលព្រះអង្គត្រាស់ដឹងហើយញាតិញោមឃើញអត់ហើយចាញ់ព្រះនោះហ៎បោះសហម្បតីព្រមព្រមាចលោកាធិបតីសហម្បតីកាតាំងចលីអធិវរងអយយថាសន្តិធសតាទីបំផុតនោះព្រមមករតនានិមន្តបោប៉ិតព្រះអង្គដល់ចម្រើនពេលនេះសាទាំងឡាយកំពុងតែដេកលក់នៅក្នុងសង្សារវត្តសាទាំងឡាយដែលក្រាស់ទៅដោយកលាស់ពេលនេះទន្ទឹងរង់ចាំធម៌ដែលព្រះអង្គត្រាស់ដឹងសូមព្រះអង្គចេញសម្ដែងប្រោះសាទឲ្យរួចផុតចាក់ទុកផងញាតិញោមក៏ញាតិទីបំផុតមកសូមឲ្យព្រះអង្គសម្ដែងធម៌តដែលដោយសារអីដោយសារតែមនុស្សទាំងអស់ពឹងពាក់នៅលើព្រំនឹងឯងទីបំផុតឲ្យរួចផុតចាកទុកឯណាញាតិញោមហើយដែលព្រះអង្គសម្ដែងនឹងទៀតក៏ព្រះអង្គមិនឲ្យញោមនឹងឯងជឿទៅលើព្រះសម្មាសម្ពុទ្ធដែរញាតិញោមបើអត់ឲ្យជឿទៅលើព្រះអង្គទេព្រះអង្គសម្ដែងអំពីសភាវៈពិត
សច្ចធម៌ពិតឲ្យញោមជឿទៅលើសច្ចធម៌ពិតពិតដូចជាបារមីទាំងឡាយ10ទាំងញាតិញោមមានទានជាដើមនឹងធម៌ហ្នឹងឲ្យតែអភិស័យព្រះអង្គឲ្យត្រាស់ជាប្រពុតហ្នឹងញាតិញោមប្រសិនបើខ្វះធម៌ទាំងឡាយ10យ៉ាងហ្នឹងមិនធ្វើឲ្យព្រះអង្គបានត្រាស់ជាប្រពុតទេញាតិញោមចឹងត្រូវទីពឹងខ្លួនឯងហ៎ហើយបារមីទាំងអស់ទាំងឡាយ10យ៉ាងហ្នឹងសួរថាព្រះអង្គជឿកាលពីនៅជាពោធិសត្វព្រះអង្គដើរបំពេញបារមីហ្នឹងដោយការថ្វាយបង្គំពោធិសត្វដូចយើងមួយចំនួនសពថ្ងៃហ្នឹងហ៎ញាតិញោមទានហ្នឹងកើតចេញពីការជឿថាអូនេះពោធិសត្វឆ្កើតនោះពោធិសត្វឆ្កើតហ្នឹងហ៎មែនទេញាតិញោមកើតមកអំពីការធ្វើទានហ្នឹងញាតិញោមអញ្ចឹងព្រះអង្គឲ្យយើងនឹងឯងធ្វើជាអធិបតីសូមបីតែខ្លួនព្រះអង្គក៏ព្រះអង្គនឹងឯងមិនឲ្យយើងទាំងអស់គ្នាពឹងពាក់ទៅលើព្រះអង្គដែរមិនឲ្យពឹងពាក់ត្រង់ណីថាព្រះអង្គមិនមែនជាអ្នកទទួលបាបរបស់ញាតិញោមមិនមែនជាអ្នកទទួលបុណ្យរបស់ញាតិញោមហើយក៏មិនមែនជាអ្នកដោះស្រាយបញ្ហាទុក្ខកង្វល់ដែលកើតមកអំពីកម្មអកុសលរបស់ញាតិញោមណាដែលយើងថាពុទ្ធិយសរណង្គេឆាមិសូមដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកគឺយើងយកព្រះអង្គនឹងឯងជាព្រះយុគលបានយើងធ្វើដំណើរទៅតាមការប្រព្រឹត្តចរិយារបស់ព្រះសម្មាសម្ពុទ្ធមែនទេញាតិញោមទានសាលភាវនាហ្នឹងយើងធ្វើតាមដំណើរព្រះសម្មាសម្ពុទ្ធឯតាញាតិញោមណាអញ្ចឹងគ្មានអ្នកណាមកលើកសាសនាទេញាតិញោមហើយញោមចង់លើកសាសនាអត់ញោមញោមទាំងអស់គ្នាក៏អ្នកលើកសាសនាដែរដឹងទេដឹងអត់អ្នកលើកសាសនាសិក្សាធម៌ដោយគោរពមែនទេរៀនធម៌ដោយគោរពប្រតិបត្តិធម៌ដោយគោរពត្រិះរិះពិចារណាធម៌ដោយគោរពត្រូវត្រង់នៅព្រះធម៌ដោយគោរព5យ៉ាងហ្នឹងញោម5យ៉ាងហ្នឹងទោះជាកន្លងនៅពុទ្ធសាសនា5000ឆ្នាំហ្នឹងក៏ដោយឲ្យតែញាតញោមពុទ្ធបរិស័ទទាំងអស់នៅមានធម៌5យ៉ាងហ្នឹងនឹងលើកសាសនាញាតញោមសាសនាអត់លាយទេញាតញោមណាណាញោមអញ្ចឹងសូមបញ្ជាក់ព្រះមហាថេរនៅក្នុងទានបារមីតើទានបារមីហ្នឹងព្រះបរមពុទ្ធិសាស្ត្រព្រះអង្គបំពេញយ៉ាងម៉េចទៅវិញទានបារមីប្រកបទៅដោយលក្ខណៈ3យ៉ាងទី1ទានបារមីទី2ទានឧបបារមីនិងទី3ទានបរមត្ថបារមីអញ្ចឹង3យ៉ាងនេះសូមព្រះមហាថេរនិមន្តជ្រាបសាធុអនុថេរជ្រាបញោមដឹងជ្រាបជ្រាបតែទៀតញោមណាព្រោះកាលណានៅព្រះអង្គយូរម៉ោងវាច្រើនអញ្ចឹងជ្រាបក៏ដោយជ្រាបក៏ដោយទៅទៀតណាញោមតើអញ្ចឹងទានបារមីចែកមកមានទានបារមីទានឧបបារមីទានបរមត្ថបារមីញោមធ្លាប់សូត្រណាញោមណាញោមធ្លាប់សូត្រអត់ធ្លាប់ពេលខ្លះចេះសូត្រប៉ុណ្ណឹងថាម៉េចណាញោមណាពេលខ្លះចេះច្រៀងបណ្ដឹងតាអ្នកនិពន្ធបទហ្នឹងណាញាតិញោមពេលខ្លះចេះថាពេលខ្លះចេះអានពេលខ្លះចេះនិយាយបណ្ដឹងឬគល់មកវិញណាឥឡូវនេះអនុថាលោកបែងចែកប្រភេទនៃទានបារមីហ្នឹងមានទានបារមីទានឧបបារមីទានបរមត្ថបារមីឥឡូវនេះអនុថាដែលមានអាយុដូចម្ដេចទៅទានបារមីទានបារមីហ្នឹងព្រះអង្គបំពេញទានអីខ្លះតើក្នុងទានបារមីហ្នឹងមានលក្ខណៈពិសេសយ៉ាងណារបស់ព្រះបរមពុទ្ធិសាស្ត្រដែលព្រះអង្គបំពេញធម៌នៃការត្រាស់ដឹងក្នុងទានបារមីនេះសូមព្រះអនុថេរវិស័យជនីតាមម៉ោងនៃអនុថេរណាសូមនិមន្តជ្រាបសូមរតនានិមន្តភន្តេមហាថេរបពតព្រះមហាថេរវិស័យជនីតាមម៉ោងញាតិញោមណាញោមជួយមើលម៉ោងផងណា
បើសិនជាម៉ោងអត់ឈប់កុំអាលខ្វាត់តែបើសិនជាម៉ោងវិនាទីនាទីនឹងមិនទាន់ឈប់ទេមិនបាច់ខ្វាត់ទេហើយបើសិនវិឈប់ខ្វាត់អាត្មាផងណាញោមណាដល់អញ្ចឹងទានរបស់ព្រះពោធិសត្វដែលលោកបានបំពេញកុសលទាំងឡាយដែលលោកបានប្រព្រឹត្តទៅនៅក្នុងចំណែកនៃទានបារមីគឺសំដៅទៅលើការលះបង់នៅបតនៅភរិយានៅទ្រព្យធនធានឲ្យទៅជាទានដែលព្រះអង្គឈោមចាប់យកនៅព្រះនិព្វានទីរំលត់ទុកយកជាអារម្មណ៍ដែលលោកពោថាបតតិរសតិគឺការលះបង់នៅបតលះបង់នៅកូនលះបង់នៅភរិយាលះបង់នៅទ្រព្យសម្បត្តិធនធានឲ្យទៅជាទានដោយមិនមានសេចក្តីអាឡោះអាល័យស្ដាយក្រោយមិនមានការជាប់ជំពាក់នៅក្នុងរបស់ទាំងអស់ដែលលោកលះទៅហើយនោះនេះឈ្មោះហៅថាទានបារមីអញ្ចឹងយើងទាំងអស់គ្នាដែលជាសាមញ្ញជនឬក៏ហៅថាសាមញ្ញសត្វគឺជាសត្វធម្មតាដែលជាអ្នកប្រព្រឹត្តទានសាលភាវនាប្រសិនបើញោមទាំងអស់គ្នាចង់បានឲ្យការលះបង់ទ្រព្យសម្បត្តិរបស់ញោមឲ្យទៅជាទានប្រព្រឹត្តទៅនៅក្នុងទានបារមីញោមគួរគប្បីធ្វើឲ្យយកព្រះនិព្វានជាអារម្មណ៍ដោយព្រះបរមពុទ្ធិសាស្ត្រណាញាតិញោមទោះបីជាយើងមិនមានលទ្ធភាពលះបង់កូនក៏ដោយលះបង់ប្រពន្ធក៏ដោយក៏យើងលះបង់ទ្រព្យដែរមែនទេញាតិញោមក៏យើងលះបង់ទ្រព្យដែរអញ្ចឹងយើងធ្វើយ៉ាងម៉េចសូមឲ្យទ្រព្យដែលយើងលះទៅនឹងវាប្រព្រឹត្តទៅនៅក្នុងទានបារមីឲ្យប្រព្រឹត្តទៅនៅក្នុងការរួចផុតចាកទុក្ខញាតិញោមព្រះបរមពុទ្ធិសាស្ត្រព្រះអង្គអត់ស្ដាយទេណាញាតិញោមលះបង់ទ្រព្យផងលះបង់កូនផងលះបង់ប្រពន្ធផងអស់ចាខ្លាំងមែនទែនញាតិញោមដូចជាកាលដែលព្រះអង្គកើតជាវិរិយៈបណ្ឌិតពោធិសត្វញាតិញោមក្នុងកាលនោះមានព្រះរាជាមួយព្រះអង្គកសាងនៅព្រះពុទ្ធរូបក្លំចាន់ញាតិញោមហើយប្រកាសប្រាប់គេទាំងអស់គ្នាថាព្រះពុទ្ធរូបក្លំចាន់នេះពេលដែលកសាងជារូបរបស់ព្រះពុទ្ធហើយនឹងបាត់ទៅដោយមាសចឹងប្រសិនបើអ្នកណាមានសទ្ធាជ្រះថ្លាសូមយកមាសនឹងឯងយកមកបាត់ពេលនោះវិរិយៈបណ្ឌិតញាតិញោមគ្មានទ្រព្យសម្បត្តិអីសោះយកប្រពន្ធរបស់ខ្លួននឹងយកទៅលក់ញាតិញោមដឹងអត់យកប្រពន្ធយកទៅលក់បានមាសមកតែមួយចំណាត់ទេញាតិញោមមាសតូចមួយទៅដល់សុំគេទៅបាត់មុនទៀតញាតិញោមសុំគេទៅបាត់មុនព្រះរាជាអត់ឲ្យបាត់ពីព្រោះព្រះរាជាអត់ទាន់បានបាត់ផងយើងជាសាមញ្ញជនឯណាហ៊ានទៅបាត់ណោះញាតិញោមណាអញ្ចឹងសុំបងសុំឲ្យបានបាត់មុនព្រះរាជាថាឥឡូវអីបើអ្នកឯងចង់បាត់មុនអ្នកឯងប្រាថ្នាមិនធ្វើយ៉ាងម៉េចឲ្យប្រពន្ធទៅរូបហ្នឹងបង្ហើបមាត់ទៅឲ្យអ្នកឯងហ្នឹងបាត់មុនណោះយើងនឹងឲ្យអ្នកឯងបាត់មុនយើងជាស្ដេចទៀតថាតែប៉ុណ្ណឹងប្រពន្ធទៅរូបហ្នឹងហាមាត់ញាតិញោមអនុញ្ញាតឲ្យវិរិយៈបណ្ឌិតហ្នឹងយកមាសយកទៅបាត់មុនកាន់តែយកមាសយកទៅបាត់ប្រពន្ធទៅរូបមានរស្មីចែងចាំងញាតិញោមហើយអស្ចារ្យណាស់ញាតិញោមឃើញទេដល់ពេលហ្នឹងព្រះបរមពុទ្ធិសាស្ត្រវិរិយៈបណ្ឌិតហ្នឹងមានបិតិសោមនស្សរីករាយខ្លាំងណាស់ក៏ប្រកាសប្រាប់ដល់អ្នកទាំងអស់គ្នាអ្នកមកមើលហ្នឹងថាប្រសិនបើមានអ្នកណាមួយអាចវាយសាច់ឲ្យទៅជាមាសធ្វើជាមាសបាត់ប្រពន្ធទៅរូបហ្នឹងយើងសុកចិត្តឲ្យសាច់របស់យើងស្បែករបស់យើងដំធ្វើជាមាសហើយចែកបុណ្យពាក់កដាលម្នាក់ណែខ្លាំងណាស់ញាតិញោមយើងធ្វើបានណែញោមមតាតាបើសិនជាមានគេប្រកាសមកអញ្ចឹងហ៊ានលក់ប្រពន្ធដើម្បីយកមាសយកទៅបាត់ប្រពន្ធរូបហ៎ហ៊ានទេ
ដែលក្រអត់អីសោះវត្ថុដែលមានតម្លៃជាទីស្រឡាញ់របស់ខ្លួនមានតែប្រពន្ធមួយឯងខ្ញុំចាស់យាយវិញបើសិនណាមានតានឹងយកទៅលក់ដើម្បីបានប្រាក់តាយកទៅបាត់ប្រពន្ធរូបឯងខ្ញុំហ៊ានឲ្យតាលក់ហ៎ហ៊ានទេបំស្បត់លែងជួបតានឹងទៀតណាខ្ញុំណាដោយសារអីយើងមិនមែនជាកន្សៃសារពេជ្រកន្សៃសារពេជ្រគឺពនាងពំពៀនណាញាតិញោមជួបព្រះបរមពុទ្ធិសាស្ត្រយើងនឹងគ្រប់ជាតិប្រាថ្នាជាកន្សៃសារពេជ្រចង់ពពុទ្ធិសាស្ត្រយកតណាទៅដាក់ទៀនទៅកាត់ទុកសម្លាប់យកទៅឲ្យធ្វើខ្ញុំបំរើគេយ៉ាងណាក៏អត់រុញរាដែរតាមបំពេញបារមីនឹងឈ្មោះហៅថាកន្សៃសារពេជ្រឯញាតិញោមគ្មានទៅកន្សៃសារពេជ្រអីទេណាញោមណាបានជួបតាម្ដងហ្នឹងខ្លះនោះតឹងទ្រូងចង់ងាប់ហើយបន់អត់ស្លាប់អាលបែកគ្នាទេញោមណាអត់ទេអ្ហ៎ញោមចង់ស្លាប់ចោលតាក៏អាចបន់ឲ្យតាស្លាប់ចោលញោមឯងដែរមិនស្រួលនោះណាស្មាតាខ្លះណាព្រោះតាខ្លះហ្នឹងមួយអាទិត្យស្វឹងមួយអាទិត្យណាញោមណាគេហៅស្វឹងខូបខូបយប់ខូបថ្ងៃខូបខែខូបឆ្នាំហ៎ហើយរឿងអីយាយមិនធុញហ៎អានឹងវាប្របាដែរមិនមែនមកពីយាយអាក្រក់ចេះតែបន់អត់តាស្លាប់ចោលទេមកពីតាយើងនឹងវាអន់ដែរណាញាតិញោមអញ្ចឹងវិរិយៈបណ្ឌិតនឹងញាតិញោមត្រឹមតែប្រកាសតែប៉ុណ្្នឹងក្តៅទៅដល់អាសនៈរបស់សកទេវរាជស្ដេចទេវតាតែប៉ុណ្្នឹងសកទេវរាជស្ដេចទេវតានិមិត្តខ្លួនធ្វើជាជាងមាសមកប្រាប់តាឥឡូវនេះយើងគឺជាជាងមាសយើងអាចដំសាច់មនុស្សឲ្យទៅជាមាសដើម្បីប្រពុតរូបបានព្រះបរមពោធិសត្វវិរិយៈបណ្ឌិតលឺសូតែប៉ុណ្ណឹងត្រេកអរមានបេតិសោមនស្សស្រែកប្រាប់ទៀតថានេះនេះខ្ញុំនេះហ៊ានបូជាសាច់ខ្លួនឯងដើម្បីឲ្យជាងមាសយកទៅដំធ្វើជាមាសយកមាសទៅបិទព្រះពុទ្ធរូបប៉ុន្តែឲ្យតែទីបំផុតទៅសូមឲ្យកុសលនេះធ្វើឲ្យខ្ញុំបានរួចផុតចាកទុក្ខដល់នៅព្រះនិព្វានឃើញទេញាតិញោមពេលហ្នឹងតាអាននឹងឯងធ្វើជាជាងមាសដុតភ្លើងឲ្យសពគ្រប់អាសាច់យកទៅដំដោយអំណាចឫទ្ធិរបស់ព្រះអានសាច់ហ្នឹងទៅជាមាសណាញាតិញោមសាច់ហ្នឹងទៅជាមាសបាត់ប្រពន្ធរូបមានពលឺភ្លឺផ្លេកអស់ចាណាញាតិញោមអើយចឹងបានជានៅក្នុងការសរសើរនៅឆោប៉ុនរាំងសៃទាំង6ថាព្រោះលឿងនោះណាការដែលត្រង់អាសាច់ផែធ្វើមាសបាត់ព្រះពុទ្ធរូបភ្លឺល្អអោភាសព្រះអិនជាងមាសត្រង់វ័យបណ្ឌិតឃើញទេវ័យបណ្ឌិតហ្នឹងគឺព្រានាមវិរិយៈបណ្ឌិតពោធិសត្វដែលព្រះអង្គបូជាសាច់ស្រស់ឈាមស្រស់ឲ្យទៅសកទេវរាជនឹងឯងដែលនិមិត្តខ្លួនធ្វើជាជាងមាសយកសាច់ហ្នឹងយកទៅដំដើម្បីបានជាមាសបាត់ព្រះពុទ្ធរូបណែទៀនហ្នឹងហៅថាទៀនបារមីពីព្រោះការលះបង់ក៏ដងឧត្តមគង់ពោះហើយមានសេចក្តីប្រាថ្នារួចផុតចាកទុក្ខទៀតសូមអនុមោទនាអញ្ចឹងខ្ញុំកាលណាឆ្លៃរៀបរាប់ប៉ុណ្ណេះសូមព្រះមហាថានិមន្តជ្រាបសាធុសាធុអនុថាជ្រាបហើយញោមណាអញ្ចឹងញាតិញោមទាំងអស់គ្នាហ្នឹងបានស្ដាប់នៅទៀនបារមីឬក៏អានថាទៀនបារមីហើយបើអានសម្ញ្ញខ្មែរយើងច្រើនអានតែទៀនបារមីអញ្ចឹងទៅណាញាតិញោមអញ្ចឹងការបំពេញទៀនរបស់ព្រះបរមពុទ្ធិសាស្ត្រប្រយោជន៍តែមួយគត់ក្នុងការបានត្រាស់ដឹងជាព្រះពុទ្ធធ្វើអីក៏ដោយញាតិញោមចង់ចំណាយក្នុងការធ្វើព្រះពុទ្ធរូបក៏ដើម្បីប្រាថ្នាក្នុងការត្រាស់ដឹងជាព្រះពុទ្ធចំណាយនៅទ្រព្យសម្បត្តិដ៏ច្រើនពជាតិខ្លះលោកលះបងរីកសម្បត្តិចោលញាតិញោមចេញទៅបួសជាតបោះនៅក្នុងព្រៃទៅលះបងរីកសម្បត្តិចោលដើម្បីប្រាថ្នាក្នុងការត្រាស់ដឹងជាព្រះពុទ្ធឃើញទេញាតិញោម
អញ្ចឹងសុខចិត្តនៅក្នុងព្រៃរីកសម្បត្តិទាំងមូលដែលយល់ថាព្រះរីកសម្បត្តិគឺជារឿងមួយស្មុគស្មាញគឺជារឿងមួយប្រតិបត្តិគឺជារឿងមួយការចរណែនឈ្នានីលះបង់ព្រៃសម្បត្តិចោលទៅបោះជាព្រះតាបោះនៅក្នុងព្រៃអញ្ចឹងទៅក្នុងបជាតិព្រះអង្គខ្លះក្នុងបជាតិខ្លះទៀតសុខចិត្តកាត់ភ្លុកណាញាតិញោមកើតជាតម្រៃកាត់ភ្លុកណែឯងចង់បានភ្លុកកាត់កាត់លោកកាត់កាត់រហូតតើព្រៀនអ្នកកាត់ភ្លុកនឹងកាត់សម្លាប់ទាំងព្រះបរមពុរិសាទៀតក៏សុខចិត្តព្រមញាតិញោមយើងដឹងប្រមាណជាតិមកហើយទេត្រូវតែយើងបានបំពេញទានអញ្ចឹងណាញោមណាតែជាតិនឹងទេញាក់ខ្លួនទេញោមវិញកាលពីព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅយើងនៅម្ដុំណាណាញោមណាដឹងយើងនៅនគរកោកធ្លកហ្នឹងឯងក៏នៅប្រែតយើងហ្នឹងឯងអាត្មាហើយអនុថៃហ្នឹងទៅមកពីប្រែតតែដឹងហីញោមឯងឬក៏កាលហ្នឹងយើងអាឡ័យនៅឋានបរមឋានតាវតឹងឋានអីអាយុវែងវែងពេកអត់មានមកអឺតព្រះនៅឋានមនុស្សហ្នឹងញាតិញោមអាឡ័យសប្បាយជាមួយទិព្វសម្បត្តិពេកដល់ពេលឥឡូវហ្នឹងអស់បុណ្យបានមកជាមនុស្សវិញឥឡូវតស៊ូវិញញាតិញោមតស៊ូវិញណាញោមណាចោលរូបអន់របស់យើងវិញទៅយករូបល្អវិញមែនទេញាតិញោមមែនទេញោមទៅយកអត់ទៅអត់ចោលលើរូបនឹងគ្មានអីគ្រាន់ទេញាតិញោមគាត់តែខ្ចីគេមកប្រដោះអសន្នប្រើមករយៈទេចោលរូបកក្រិចណាទៅយករូបល្អរបស់យើងវិញណាញោមណាណាញោមណាហ្នឹងហើយខំតស៊ូទៅយករូបរបស់យើងដែលយើងធ្លាប់ប្រើប្រាស់ពីមុនមកវិញរូបនោះរូបស្អាតរូបនោះមួយយប់មួយថ្ងៃគេស្មើ100ឆ្នាំឋានមនុស្សញាតិញោមរូបនោះតោះសត្វមួយថ្ងៃមួយយប់គេស្មើ400ឆ្នាំមនុស្សនៅឯនោះម្មអស់បុណ្យត្រឡប់នោះវិញជួបព្រះសាមត្រីហ្នឹងញោមណាណាញោមទៅមិនទៅទៅអត់បើបើទៅប្រឹងធ្វើទៀនណាញាតិញោមប្រឹងធ្វើសិលប្រឹងធ្វើភាវនាថ្មសិក្សាឃើញប្រវត្តិរបស់ទេវធីតាខ្លះទេវធីតាខ្លះដែលព្រះមហាមោគលានព្រះអង្គទៅលេងឋានតាវតាំងដើម្បីសាកសួរទេពតាណាញាតិញោមទេពតាខ្លះបានដោយអំណាចនៃការថ្វាយនៅគ្រឿងសក្ការៈមានការជាដើមចំពោះព្រះធិរៈលោកនិមន្តបានបានហើយមានទេវធីតាខ្លះប្រគេនបាយក្តាំងព្រះមហាកាសបៈតកើទេវធីតាដែរញាតិញោមទេពតាខ្លះប្រគេននំកតួចំពោះព្រះសម្មាសម្ពុទ្ធតកើទេពតាដែរនាងលីជាធីតានោះប្រគេនតលីកទៅកើតជាទេពធីតាដែរញាតិញោមដែរលឺហ៎បើមានអីគួរអស្ចារ្យញាតិញោមគ្រាន់តែប៉ុណ្ណឹងយើងធ្វើម្បានណាញាតិញោមមើលបានបានអញ្ចឹងកុំកំណាញ់ណាញោមណាបើយើងមិនបានសន្សំបារមីទានបារមីដូចព្រះសម្មាសម្ពុទ្ធទេសន្សំបារមីនីស្ថានមនុស្សលោកយើងហ្នឹងដើម្បីយកនៅកុសលផ្នែកខាងវត្តដាក់គៀមមនីកុសលក៏ដោយទៅកាន់ទេវលោកក៏ដោយក្រែងលោអស់ពីទេវលោកមកវិញតាន់ព្រះសិអាមត្រីអង្គណាញាតិញោមអាយុ80000ឆ្នាំញាតិញោមសាសនាក្រោយហ្នឹង80000ឆ្នាំវាល្មមហីបើទៅឋានសួគ៌អស់4000ឆ្នាំបោះឋានសួគ៌មកវាល្មមនឹងឯងញាតិញោមណាមែនទេបើមកវាល្មមនឹងឯងហើយបើសិនជាល្មមអត់ជួបព្រះហើយមានអបនិស័យក្នុងការស្ដាប់ធម៌អញ្ចឹងទៀតណាចង់ស្ដាប់ធម៌អញ្ចឹងចង់សុំសិលចង់ធ្វើទានអញ្ចឹងគង់តែជួបបើមិនបានជួបព្រះក៏ជួបព្រះអរហន្តណាម្អងដើម្បីស្ដាប់ធម៌ពីព្រះអរហន្តអង្គនោះសម្រាប់ធម៌ចូលព្រះនិព្វានណាញាតិញោមចោលទៅរូបហ្នឹងណាញោមណាឥឡូវខ្ចីគេប្រើសិនទៅណាតិចទៀតបោះចោលហើយយើង
ដែលឃើញអ្នកណាស្លាប់ដឹកយកទៅបានទេរូបអញ្ចឹងអត់មានទេញាតិញោមតែស្លាប់ទៅគេយកទៅកប់ដីកប់នៅដីចំណីដីឯនោះតាហើយបើគេយកទៅដុតនឹងខ្លះទុបច្រមុះទៀតញាតិញោមខ្លះវាស្ងៀមពេកដែលឃើញញាតិញោមដែលឃើញអីមិនបានទេរូបនឹងចង្រៃគេណាស់ញាតិញោមចង់ចោលទៅយករូបយើងណាញោមណាតើហ្នឹងទានអ្នកបារមីរបស់ព្រះបរមពោធិសត្វមិនមែនត្រឹមតែប៉ុណ្ណឹងទេញាតិញោមលះបង់នៅវត្ថុដ៏មានតម្លៃច្រើនទៀតក្នុងការបំពេញបារមីក្នុងការត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធណាញាតិញោមនឹងខ្លីខ្លីចោះក្នុងទានអ្នកបារមីក្នុងចំណែកបារមីទាននឹងតដែរចំណែកទី2ទានអ្នកឧបបារមីទាននោះតើព្រះអង្គបំពេញដូចម្តេចអនុថាក្នុងទានអ្នកឧបបារមីនេះសូមព្រះអនុថាវិសិជ្ជនាតាមការគួសមរតនានិមន្តអនុមោទនីផន្តេបពតព្រះមហាថាដោយចម្រើនផលសាធវអស់លោកសាធសប្បរៈប្រុសស្រីទាំងអស់លើសូវព្រះមហាថាថារូបដ៏អន់រូបដ៏ស្អុយរូបដ៏ចាស់នេះគឺតក់ស្លុតណាស់ញោមណាគួរឲ្យស្ដាយគួរឲ្យស្រណោះរាល់ថ្ងៃនឹងព្រោះតែដោយសាររូបលវលច្រើនណាស់ណាញាតិញោមរាល់ថ្ងៃម្នាក់ម្នាក់នឹងព្រោះតែរូបនឹងលវលច្រើនបងូតទឹកមួយថ្ងៃ3 4 5ដងណាញាតិញោមមួយថ្ងៃនឹងងូតទៅទឹកតែងទៅខ្លួនសម្អាតទៅរូបទីបំផុតព្រះមហាថែថារូបស្អុយរូបអាក្រក់រូបអន់រូបថោកទាបញាតិញោមគួរឲ្យសង្វេគរូបណាញាតិញោមអ្ហ៎សង្វេគសម្អាតអើយសម្អាតទីបំផុតស្លាប់បានតែ7ថ្ងៃស្អុយពេញភូមិញាតិញោមអញ្ចឹងស្លាប់មិនបែកទៅយើងនិយាយថា3ថ្ងៃវាឆាប់ពេកតែឲ្យវារៀងយូរបន្តិចតែ7ថ្ងៃក៏មានអ្នកណាហ៊ានដើរចិត្តឥឡូវទីបំផុតនៃការសម្អាតទីបំផុតនៃការរចនាទីបំផុតនៃការស្រឡាញ់របស់យើងនឹងវាមានប្រព្រឹត្តទៅតាមអំណងយើងឯណាវាប្រព្រឹត្តទៅតាមសភាវៈពិតណាញាតិញោមណាយើងមានលុយទិញឡានក៏យើងមិនប្រកាសថាធានាថាឡានហ្នឹងអត់លបូតកង់ដែរណាញោមណាអញ្ចឹងហ៎អញ្ចឹងអានយើងមានលុយឲ្យកូនសិក្សារៀនសូត្រឲ្យកូនចេះដឹងតែក៏មិនធានាថាឲ្យកូននឹងអាចដឹងគុណយើងវិញដែរគ្មានទៅធានាវាប្រព្រឹត្តទៅតាមសភាវៈពិតអញ្ចឹងយើងស្រឡាញ់រូបថែរសាររូបសពថ្ងៃក៏យើងមិនប្រកាសថារូបហ្នឹងល្អតាមបំណងយើងឯណាវានៅតែអន់ងាប់បានមួយអាទិត្យស្អុយយ៉ាងពេញភូមិណាញោមអញ្ចឹងធ្វើទៀនទៅលារូបកញ្ចាស់នេះចោលវាផ្លេចផ្លេចទៅជាចាស់មែនញាតិញោមទឹមកមុំថ្ងៃណានោះណាញោមអញ្ចឹងហ៎ទឹមកមុំថ្ងៃណានោះទឹមអាចារ្យមេបាកាចំណងដៃអីអ្នកផ្លូវចៅមហាឡើងរោងអីថ្ងៃនោះសោះសបាយអើយសបាយឥឡូវនេះស្រាប់តែមកឆ្លោះកញ្ចក់មើលចាប់រូបអើយសក់ស្កូវសសំពងទៅហើយនៅយាយណោះអញ្ចឹងឃើញអនិច្ចំទុក្ខំអនត្តាពិតប្រាកដពេលហ្នឹងឯណាញាតិញោមណាឥឡូវនេះបានឱកាសពីព្រះមហាថាដើម្បីបញ្ជាក់នៅក្នុងទានឧបបារមីព្រះបរមពុរិស័ទបំពេញទានដូចម្តេចដែលប្រព្រឹត្តទៅនៅក្នុងទានឧបបារមីទានឧបបារមីនេះគឺត្រង់ន័យថាអត្តណោអង្គសពេគឺការលះបង់នៅអវយវៈតូចធំរបស់ខ្លួនឲ្យទៅជាទានដោយមិនមានសេចក្តីសំណោះអឡោះអឡ័យព្រោះតែចង់ញ៉ាំងនៅបារមីគឺគុណជាតិជាគ្រឿងញ៉ាំងដល់នៅព្រះនិព្វានឲ្យសម្រេចគ្មានការស្ដាយក្រោយដូច្នេះឈ្មោះហៅថាទានឧបបារមី
អញ្ចឹងព្រះបរមពុទ្ធិសាស្ត្រខុសពីយើងណាស់ញាតិញោមព្រះអង្គហ៊ានលះបង់ដៃហ៊ានលះបង់ជើងហ៊ានលះបង់បេះដូងហ៊ានលះបង់ថ្លើមហ៊ានលះបង់ប្រមាថរបស់ព្រះអង្គឲ្យតែអ្នកណាត្រូវការព្រះអង្គលះបង់ទាំងអស់ណាញាតិញោមមិនមែនលះបង់តែប្រពន្ធលះបង់កូនហើយទ្រព្យសម្បត្តិជារបស់ក្រៅខ្លួនថាព្រះអង្គហ៊ានលះឲ្យអវយវៈតូចធំរបស់ខ្លួនព្រះអង្គមិនហ៊ានលះនោះទេមិនមែនទេញាតិញោមរបស់នោះក៏ហ៊ានលះរបស់ដៃជើងអវយវៈតូចធំរបស់ព្រះអង្គក៏ហ៊ានលះញាតិញោមអត់ស្ដាយសំណោះទេឲ្យតែអ្នកណាចង់បានចុះយើងវិញញាតិញោមហ៊ានទេនៅអង្គុយសក់សក់គេមកឲ្យ1000ដុល្លារគេសុំយកដៃមួយចង្ហៀងញាតិញោមហ៊ានទេគេឲ្យទៀតហ្នឹងមិនមែនសុំទៅទេឲ្យខ្ញុំទេគេឲ្យ1000ដុល្លារទៀតណាហ៊ានអត់អត់ទេញោមចាំគេឲ្យ100000ដុល្លារគេសុំកាត់ក្បាលគេទុកខ្លួនឲ្យយកហ៎លក់ទៅគេកាត់តែក្បាលដល់គេទុកខ្លួនឲ្យយើងតែញោមម៉េចអត់បានចាយផងដល់ញោមណាចឹងព្រះពោធិសត្វលោកអត់គិតតែបានចាយទេសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីគ្មានអ្វីទៅបានពីគេមកវិញណាញាតិញោមអ្វីដែលបានពីគេគឺជាបារមីជាគុណធម៌ដល់ដល់ឧត្តមគង់ពោះការលះបង់នៅដៃនៅជើងអវយវៈតូចធំដើម្បីយកនៅគុណធម៌គឺព្រះអង្គអត់ខ្លាចទេញាតិញោមព្រះអង្គកើតជាពុទ្ធិស័ក្តិគ្រប់ជាតិព្រះអង្គលះបង់គ្រប់យ៉ាងឲ្យតែកើតជាតិណាក៏ដោយគឺព្រះអង្គតែងតែធ្វើទានដូច្នេះញាតិញោមធ្វើជាសាលាឆរទានដើម្បីដាក់ទានដូចជាការកើតជាព្រះវេស្សន្តរឯនឹងបំពេញទានបារមីឧបបារមីឯនឹងណាញាតិញោមរហូតធ្វើទានយូរទៅអ្នកនគរស្រីពរិះទាំងអស់ខ្លាចហិនហោចទ្រព្យសម្បត្តិនៅក្នុងព្រះបរមរាជវាំងអស់ទ្រព្យសម្បត្តិនគរឲ្យប្របានស្រីសញ្ជ័យជាប្របីដាបំពោបងចេញទៅញាតិញោមមើលព្រះអង្គអត់ថាអីគេទេញាតិញោមដំរីបច្ច័យនេះក្រែងជាដំរីមង្គលសម្រាប់ព្រះនគរពួកព្រាហ្មណ៍សំពពរិស័តបរិច្ចាគទៅទៀតញាតិញោមឃើញទេបរិច្ចាគឲ្យទៅដល់ពពួកព្រាហ្មណ៍នឹងឯងហើយព្រះអង្គនាំពលៀងមត្រីនាំបត្រាបត្រៃចលីគ្រឹស្ណានឹងឯងទៅរស់នៅក្នុងព្រៃភ្នំគិរីវង្កត់ទៅដល់ព្រៃភ្នំគិរីវង្កត់ឲ្យតាជូជក់ព្រាហ្មណ៍នឹងឯងត្រូវការលួងលោមរបស់នាងអមត្តតាបណ្ណាឲ្យទៅសំចលីគ្រឹស្ណាដើម្បីយកមកជាអ្នកបម្រើតាជូជក់ទៅសំព្រះអង្គប្រទានទៀតញាតិញោមឃើញអត់បទានទៀតណាខ្ញុំណាបើយើងនឹងឯងលះបង់បានទេកូន1 2សុំថែមទៀតណាខ្ញុំណាត្រង់ឲ្យលបោតចាញ់តើយូរបន្តិចអើបន្តអំពីជួយជក់ព្រាមយកចលីគ្រឹស្ណាចាញ់ផុតទៅសកទេវរាជឯនោះចង់មកបំពេញបារមីរបស់ព្រះវេស្សន្តរពុរិស័ទកាលាខ្លួនជាឥន្ទព្រាមចោះមកទៀតមកសុំតនាងមត្រីនឹងទៀតព្រះអង្គអត់ស្ដាយអត់សំណោះទេយកពនាងមត្រីនឹងឯងដាក់ទានចំពោះអនុព្រាមពេលអនុព្រាមទទួលហើយថ្វាយព្រះបរមពុរិស័ទវិញគ្រាន់តែជាកិច្ចដើម្បីបំពេញបារមីតែការដែលព្រះវេស្សន្តរនឹងឯងដាក់ទានទៅនោះมันមានបំណងថានឹងបានមកវិញទេញាតិញោមឯងអត់មានបំណងថាបានមកវិញទេប៉ុន្តែដោយអនុព្រាមមិនដឹងថាយកទៅធ្វើអីក៏ថ្វាយមកវិញមកញាតិញោមអញ្ចឹងប្រពន្ធព្រះអង្គហ៊ានលះណាញោមណាបើយើងប្រោះអានឹងមានអាយុថែមណាឲ្យលះចាំតលះថាបើយកថែមបែបមានណាបងប្រោះណាចឹងអត់លោកថាត្រូវណាស់តាណាថាតាវិញណាអូកណាមែនមានអាយុថែមមានតែថងដាក់ទៀនទៅយូរបន្តិចទៅកូនអើយ
មកបានមួយមួយហ្នឹងម៉ែលវលរាប់ខែប្រាប់ភ្ញៀវការផងស្ដីតដឹងគេមកគេឲ្យលើកហេតុផលទាំងនេះលើកហេតុផលទាំងនោះឃើញញាតិញោមណាអញ្ចឹងការលះបង់នឹងឯងខុសគ្នាណែប៉ុណ្ណឹងព្រះអង្គលះបង់បានញាតិញោមព្រះនគរទ្រព្យសម្បត្តិកូនប្រពន្ធព្រះអង្គលះបានចោះតមមនឹងដៃជើងរបស់ព្រះអង្គមានតស្ដាយអីណាញោមណាដោយញោមស្រឡាញ់កូនអញ្ចឹងញោមស្រឡាញ់កូនឃើញកូនឈឺឃើញកូនលំបាកឃើញកូនវេទនាញោមថាបើសិនជាជំងឺនឹងអាចមកកាត់ខ្លួនឯងសុខចិត្តទទួលមែនទេណាញោមណាដោយអំណាចនៃស្រឡាញ់កូនអញ្ចឹងខ្លួនឯងអត់ខ្លាចលំបាកអត់ខ្លាចវេទនាទេឲ្យតែកូនជាឧទាហរណ៍ថាកូននឹងឯងត្រូវគ្រាប់ដាច់ដៃឬក៏មានអ្នកដតីគេមួយមកដាក់ទោសថាកូនយើងនឹងត្រូវកាត់ដៃម្ខាងអញ្ចឹងយើងអាណិតកូនស្រឡាញ់កូនបើសិនជាអាចដោះដូរបានថាឥឡូវកុំកាត់ដៃកូនខ្ញុំកាត់ដៃខ្ញុំវិញញោមសុខចិត្តមែនទេញោមណាណែប៉ណ្ណឹងយើងសុខចិត្តចុះព្រះប្រំពុរិស័ទថាកូនប្រពន្ធជាទីស្រឡាញ់ព្រះអង្គហ៊ានលះបង់ចុះទៅស្ដាយអីអវយវៈនោះអញ្ចឹងការលះបង់នៅអវយវៈតូចធំឲ្យទៅជាទាននឹងឯងវាប្រព្រឹត្តទៅនៅក្នុងទានអុបបារមីណាញាតិញោមសូមអនុមោទនាអញ្ចឹងខ្ញុំកណាឆ្លើយប៉ុណ្ណេះសូមព្រះមហាថានិមន្តជ្រាបសាធុសាធុអនុថាក្នុងចំណែកនៃទានអ្នកឧបបារមីដែលព្រះអនុថាបានបញ្ជាក់មកនេះគឺជាទានផ្នែកខាងជាប់នៅអវយវៈណាញាតិញោមណាទានអ្នកបារមីបាញ់មិញគឺទានដែលលះបង់នៅទ្រព្យសម្បត្តិធនធានដែលមានខាងក្រៅខ្លួនទានអ្នកឧបបារមីនេះគឺទានដែលជាប់ខ្លួនយើងមិនអាចហ៊ានលះបង់កែភ្នែកទាំងគូឲ្យចំពោះអ្នកដែលគេខ្វះកែភ្នែកបានទេយើងក៏មិនហ៊ានលះម្រាមដៃមួយឲ្យទៅម្រាមដៃគេគេតបានដែរយើងក៏មិនហ៊ានលះបង់សំបីតែឈាមស្រស់ស្រស់របស់យើងឲ្យទៅគេក៏គ្មានដែរណាញាតិញោមព្រះបរមពោធិសត្វជាអង្គម្ចាស់នៃយើងព្រះអង្គបំពេញទានថ្នាក់នឹងបានឲ្យឈ្មោះថាទានអ្នកឧបបារមីមានក្នុងជាតកលោកសម្ដែងអំពីព្រះបរមពោធិសត្វព្រះអង្គកើតជាសត្វអណ្ដើកឈ្មោះថាសុវណ្ណកច្ឆបៈញាតិញោមណាសុវណ្ណកច្ឆបៈកចជើងឆនិងបណាសុវណ្ណកច្ឆបៈក្នុងកាលបច្ចុប្បន្ននោះមានអ្នកសំពៅទាំងឡាយ700អ្នកញាតិញោមធ្វើដំណើរតាមសំពៅនឹងដល់ពាក់កណ្ដាលសមុទ្រសំពៅនឹងគឿងលែងតែមុខរួចគឿងរហូតដល់សំពៅនឹងធ្លាយសំពៅធ្វើឲ្យអ្នកសំពៅទាំងឡាយនឹងស្រែកឡើងដើម្បីរំមនុស្សឲ្យជួយចុះក្នុងកណ្ដាលសមុទ្រមានមនុស្សឯណាជួយញាតិញោមណាស្រែកយោស្រែកសំលេងតែស្រែកនឹងឮដល់អណ្ដើកព្រះបរមពោធិសត្វញាតិញោមមែនហើយអណ្ដើកនោះក្នុងកម្ពីលោកបច្ចៈថាអណ្ដើកនោះអាចដាក់ចំណោះនៃអ្នកសំពៅបានចំនួន700អ្នកបានញាតិញោមយ៉ាងไงអណ្ដើកនឹងអាចដាក់បានណាខ្នងអណ្ដើកមិនដឹងថាប៉ុន្មានទេញាតិញោមប៉ុន្តែអាចដាក់ឲ្យអ្នកទាំងឡាយក្នុងសំពៅនឹងឈរឬអង្គុយលើខ្នងអណ្ដើកបានការស្រែកហៅរបស់មនុស្សទាំងឡាយដែលកំពុងតែរងទុក្ខវេទនាធ្វើឲ្យឮដំណឹងដឹងដល់ព្រះបរមពុរិស័ទដែលនៅក្នុងសមុទ្រនឹងញាតិញោមពេលនោះព្រះសម្មាសម្ពុទ្ធដែលព្រះអង្គនៅជាព្រះបរមពោធិសត្វអណ្ដើកនោះងើបឡើងមកអំពីបាតនៃសមុទ្រយកខ្នងអណ្ដើកនឹងឲ្យអ្នកសំពៅទាំងឡាយជីកនៅលើអណ្ដើកនឹងញាតិញោមជីកលើខ្នងនឹងនាំអ្នកក្នុងសំពៅទាំងឡាយអត់មានឲ្យស្លាប់ម្នាក់ឯងមកដល់
នៃត្រើយខាងអាយដើម្បីឲ្យមនុស្សទាំងឡាយរួចចាកអំពីសេចក្តីទុក្ខវេទនាបានតែពេលដែលមកដល់នាច្រាំងសមុទ្រណាញាតិញោមមកដល់ត្រើយហើយមនុស្សខ្លះសំបីតែលូនចុះពីលើខ្នងដើរក៏ពិបាកមនុស្សខ្លះដើរចុះក៏ពិបាកអស់កម្លាំងអត់អាហារអត់អីផងវេទនាខ្សោយទៅខ្សោយទៅផងពេលដែលមនុស្សទាំងឡាយមកដល់ឆ្នេរសមុទ្រហ្នឹងញាតិញោមខ្លះដេកខ្លះអង្គុយខ្លះលូនខ្លះវាវាអត់មានអីបរិភោគមកដល់កោះហ្នឹងស្អីក៏អត់បរិភោគស្បៀងអាហារអីត្រូវលិចតាមសំពៅអស់លិចទៅក្នុងបាតសមុទ្រអស់នេះព្រះបរមពោធិសត្វព្រះអង្គនៅជាអណ្ដើកហ្នឹងប្រកាសប្រាប់នាយសំពៅថាបើសិនជាអស់លោកណាបងប្អូនណាប្រាថ្នាដើម្បីនឹងស៊ីសាច់របស់ខ្ញុំខ្ញុំប្រាថ្នានឹងសម្លាប់ខ្លួនឯងឲ្យចំណែកនៃសាច់នោះចំពោះអ្នកទាំងឡាយបរិភពដើម្បីមានកម្លាំងរូតរះត្រឡប់ទៅជួបប្រពន្ធកូនវិញណាញាតិញោមសុខចិត្តលះខ្លួនឯងណាតែនាយសំពៅនិងអ្នកសំពៅទាំងឡាយញាតិញោមគិតថាយើងបានរស់រៀនមានជីវិតតាំងពីកណ្ដាលសមុទ្ររហូតមកដល់ឯឆ្នេរសមុទ្រនេះក៏ដោយសារតែអណ្ដើកអ្នកមានគុណនឹងដែរប្រយោជន៍អីយើងទៅសម្លាប់យកមកធ្វើជាអាហារនោះព្រះបរមពោធិសត្វគិតថាឲ្យស្រស់ស្រស់មិនព្រមអញ្ចឹងឡើងដោយខ្លួនឯងញាតិញោមឡើងទៅលើកំពូលភ្នំវេលាដែលឡើងទៅលើកំពូលភ្នំមកតាំងចិត្តអធិដ្ឋានសច្ចាខ្លួនឯងថាកាលដែលលះបង់នៅជីវិតនេះពេលនេះដើម្បីតែចំណែកក្នុងការត្រាស់ដឹងជាព្រះពុទ្ធជាន់ក្រោយប៉ុណ្ណោះជាព្រះពុទ្ធដើម្បីស្រោចស្រង់សត្វលោកប៉ុណ្ណោះដូច្នេះវេលាណាអាត្មាអញធ្លាក់ខ្លួនហក់ចេញអំពីកំពូលភ្នំនេះទៅទៅដល់បាតនៃកំពូលភ្នំទៅដល់ជើងនៃភ្នំសូមឲ្យសាច់របស់អាត្មាអញដាច់ទៅជាដុំដុំតែសូមឲ្យស្នូករបស់អាត្មាអញកុំឲ្យបែកឡើយញាតិញោមឯងការអធិដ្ឋានសច្ចាដូច្នេះក្នុងការត្រាស់ដឹងជាប្រពុតហើយដើម្បីឲ្យសាច់នឹងដាច់ជាដុំសណុកអ្នកសំពោទាំងឡាយបរិភពសាច់អណ្ដើកបានណាញាតិញោមវិលៀននឹងពមៀលខ្លួនមកពមៀលខ្លួនទម្លាក់មកតាំងពីកំពូលភ្នំរហូតដល់ជើងភ្នំធ្វើឲ្យសាច់នឹងដាច់ទៅជាដុំបែកបំណែកតូចតូចសម្រាប់មនុស្សអាចចំអិនបរិភពបានអ្នកសំពោទាំងឡាយឃើញសាច់នឹងញាតិញោមមនុស្សស្រីឃ្លានណាស្អីក៏ឆ្ងាញ់ដែរញាតិញោមពេលណាស្រីឃ្លានពេលណាឃ្លានអត់មែនទេអ្វីក៏ឆ្ងាញ់ណាស់ញាតិញោមមែនទេញោមដូចញោមអាម៉ាកើតមិនទាន់នេះលើយាយតាតានិយាយប្រាប់តែជំនាន់3ឆ្នាំ8ខែ20ថ្ងៃអ្វីក៏ឆ្ងាញ់ដែរណាញោមណាអាចតស៊ូហូបបានអញ្ចឹងកាលនោះព្រះបរមពោធិសត្វពេលដាច់ជាដុំហើយធ្វើឲ្យអ្នកសំពោទាំងឡាយចង់បរិភោគសាច់ហ្នឹងប៉ុន្តែស្នូករបស់ព្រះបរមពោធិសត្វជាអណ្ដើកអត់បែកទេញាតិញោមដោយលោកគិតថាកាលណាបែកស្នូកអ្នកទាំងឡាយបរិភពហើយទៅតាមណាបើសំពៅបែកអស់ទុកស្នូកហ្នឹងឲ្យអ្នកសំពៅទាំងអស់ជីកឆ្លងទៅស្រុកវិញបានណាញាតិញោមចិត្តដល់ប៉ុណ្ណឹងណាញាតិញោមមើលយើងធម្មតាធ្វើវាមិនដូចនេះហើយហៅតែទៀនអ្នកឧបបារមីការលះបង់នៅអាយុជីវិតផងយកសាច់ហ្នឹងឲ្យទៅជាទៀនតើយកសាច់នឹងឲ្យទៅជាទៀនដើម្បីប្រាថ្នាក្នុងការត្រាស់ដឹងជាប្រពន្ធមានបជាតិខ្លះសុខចិត្តលះបង់នៅបេះដូងឲ្យទៅជាទៀនទៀតញាតិញោមសុខចិត្តយកខ្លួនឯង
ចាប់ហើយតម្រង់ខ្លួនឯងយកបេះដូងដើម្បីធ្វើឆ្នាំជាបាលម្ដាយដែលមានជំងឺណាញាតិញោមណានេះឯងគឺជាទានអ្នកឧបបារមីកាលដែលព្រះដ៏មានរាភិយហ៊ានលះបង់ដៃហ៊ានលះបង់ជើងហ៊ានលះបង់ភ្នែកហ៊ានលះបង់អវយវៈទាំងអស់គឺជាទានអ្នកឧបបារមីដើម្បីជាចំណែកក្នុងការត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនេះញាតិញោមជ្រាបអត់ទានអ្នកឧបបារមីញាតិញោមជ្រាបអត់ម៉ោងជ្រាបហើយមួយម៉ោងកន្លះឥឡូវហើយនោះហ្នឹងហើយឥឡូវអនុថែសំណួរចុងបញ្ចប់អនុថែណាទានអ្នកបរមត្ថបារមីមិញទានអ្នកឧបបារមីអញ្ចឹងជាទីចុងបញ្ចប់ក្នុងសំណួរនេះគឺទានអ្នកបរមត្ថបារមីតើទានអ្នកបរមត្ថបារមីនេះទានយ៉ាងម៉េចដែលព្រះមសម្មាសម្ពុទ្ធនៅជាព្រះបរមពុរិស័ទព្រះអង្គទ្រង់ត្រាស់បំពេញសមនុស្សថែមេត្តាវិសេចនីតាមសំគួរសមរតនានិមន្តអនុមោទនីផន្តេបពតព្រះមហាថែដល់ចម្រើនសាធវោលោកសាធសបរោះប្រស្រ័យទាំងអស់ញោមញញឹមរស់ស្នេហ៍ទាំងអស់ញោមមកសំណួរនឹងទៀតតអត់លឺទេមិញហ៎មានស្នាប់អត់មិញនៅមកប្រមាណសំណួរទៀតលោកថាប្រមាណសំណួរទៀតញោមមិញមកសំណួរទៀតតមកជូទៅអីតែញ៉ាំតិចមើលអាត្មាអហើយតាអញ្ចឹងមើលសំណួរទៀតគឺបញ្ចប់ហើយហើយសំណួរចុងក្រោយនេះគឺព្រះមហាថែបានប្រាប់ឱកាសដើម្បីបញ្ជាក់អំពីទានអ្នកបរមត្ថបារមីអញ្ចឹងអំបញ្ញមិញកន្លងមកយើងបានយល់អំពីការលះបង់កូនប្រពន្ធទ្រព្យសម្បត្តិទៅជាទានប្រព្រឹត្តទៅនៅក្នុងទានបារមីបន្តមកទៀតយើងបានយល់អំពីការលះបង់នៅអវយវៈតូចធំរបស់ខ្លួនឲ្យទៅបុគ្គលណាត្រូវការចង់បានការលះបង់របស់ព្រះបរមពុរិស័ទប្រព្រឹត្តទៅនៅក្នុងទានឧបបារមីឥឡូវនេះមកដល់ត្រង់ចំណុចទានអ្នកបរមត្ថបារមីតើការលះបង់នៅអ្វីគឺការលះបង់នៅជីវិតហៅថាជីវិតសពិគឺការលះបង់នៅជីវិតរបស់ខ្លួនឲ្យទៅជាទានដែលបុគ្គលណាត្រូវការជីវិតត្រូវការសាច់ស្រស់ត្រូវការឈាមស្រស់ហើយឲ្យទៅលះបង់ហើយដើម្បីបានប្រយោជន៍មកវិញនៅចំណែកនៃពោធិបក្ខយធម៌ដើម្បីបានត្រាស់ដឹងនៅព្រះនិព្វានសូម្បីតែជីវិតក៏ព្រះអង្គអត់ស្ដាយដែរណាញាតិញោមព្រះអង្គអត់ស្ដាយទេញោមយើងរាល់ថ្ងៃដែលយើងស្រឡាញ់ជីវិតសប្ដងថ្ងៃនេះយើងមើលទៅការឧបត្ថម្ភជីវិតយើងទៅមើលទៅការលំបាកសពគ្រប់ទាំងអស់ដើម្បីបានរស់នេះគឺបញ្ជាក់ថាយើងស្រឡាញ់ជីវិតខ្លាំងណាស់ណាញាតិញោមអញ្ចឹងហ៎ញាតិញោមដែលយើងឈឺដែលយើងមានរោគគៀបជាទីមកបៀតបៀនញាតិញោមខំស្វះស្វែងរកពេទ្យរកគ្រូរកម៉ដើម្បីយកមកព្យាបាលព្រោះអីខ្លាចអន្តរាយដល់ជីវិតដែលញោមខំប្រឹងប្រែងរកស៊ីដើម្បីបាននៅគ្រឿងឧបភោគគ្រឿងបរឬភោគសពថ្ងៃនេះមកគត់គង់ខ្លួនឯងដើម្បីឲ្យបានរស់មែនទេញាតិញោមណែយើងសម្លឹងមើលការប្រឹងប្រែងដើម្បីរស់ទីបំផុតទៅគ្មានអ្នកណាមួយអាចហ៊ានលះបង់ជីវិតឲ្យដល់អ្នកដទៃទេណែញាតិញោមដោយសារឲ្យយើងស្រឡាញ់ជីវិតខ្លាំងបានជាយើងប្រឹងប្រែងខ្លាំងចុះហេតុអីក៏ណែឯងមកសុំទទេទទេនោះតែព្រះពុទ្ធិស័តអត់អញ្ចឹងឯញាតិញោមព្រះពុទ្ធិស័តឲ្យតែអ្នកណាត្រូវការជីវិតរបស់ព្រះអង្គព្រះអង្គសុខចិត្តឲ្យញាតិញោមដូចជាព្រះអង្គការកើតជាសត្វទន្សាយហៅថាទន្សាយពុទ្ធិស័តញាតិញោមក្នុងកាលនោះព្រះអង្គចង់បានបំពេញនូវបារមីធម៌ព្រះអង្គបាន
សច្ចាឧទ្ទិសឋាននៅក្នុងអធិដ្ឋាននៅក្នុងចិត្តថាថ្ងៃនេះគឺជាថ្ងៃពេញបរមីដែលមានរស្មីពន្លឺប្រចាំល្អស្រស់ថ្ងៃនេះប្រសិនបើមានអ្នកណាមួយមកដើម្បីចង់បានសាច់យើងយកទៅបរិភោគយើងសុខចិត្តលះបង់នៅសាច់នៅឈាមនៅអវយវៈរបស់យើងឲ្យទៅអ្នកនោះបរិភោគដោយមិនស្ដាយស្រណោះឡើយសច្ចាអធិដ្ឋានតែប៉ុណ្ណឹងក្តៅទៅដល់អាសនៈរបស់សកទេវរាជស្ដេចទេប្រាសកទេវរាជពេលហ្នឹងកលាខ្លួនធ្វើជាអិនព្រាមញញមធ្វើជាព្រាមមួយដែលចាស់មកដល់ទៅត្រកមកមកមុខនឹងព្រះបរមពុទ្ធិសាថាយើងអត់អាហារ7ថ្ងៃហើយយើងនេះមិនដឹងជាមានអ្វីបរិភោគទេពេលនេះអ្នកមានអ្វីឲ្យយើងបរិភោគខ្លះទេទន្សាយពុទ្ធិសាថាខ្ញុំគ្មានអ្វីទេខ្ញុំមានតែសាច់ស្រស់ឈាមស្រស់របស់ខ្ញុំនេះទេដូច្នេះយើងមានខ្ញុំមានសទ្ធាជ្រះថ្លាចង់ឲ្យចង់បំពេញនៅបារមីចង់ដាក់ទានទៅអ្នកចូលអ្នកបរិភោគសាច់ឈាមរបស់យើងចុះដូច្នេះចូលអ្នកបង្កាត់នៅភ្នក់ភ្លើងចុះយើងនឹងលើលោតចូលភ្លើងដោយខ្លួនឯងដើម្បីចំអិនសាច់របស់យើងនេះឲ្យអ្នកបរិភោគក្រិនតន្សាយពុរិស័តងាកបន្តិចអិនព្រាមនឹងឯងបាក់ជុំបានជាគំនោភ្លើងមួយដ៏ធំញាតញោមព្រះបរមពុរិស័ទទន្សាយនោះងាកក្រោយមកឃើញភ្នក់ភ្លើងក៏លាស់ខ្លួន3ដងសត្វទាំងឡាយទាំងតូចទាំងធំយ៉ាងណាក្ដីដែលជាប់ជាមួយនឹងរោមជាមួយនឹងស្បែករបស់យើងចូលខ្ទាតចេញអស់ទៅដើម្បីកុំឲ្យមានកម្មពៀសយើងនឹងលោតចូលភ្លើងដើម្បីចំអិនសាច់យើងឲ្យជាចំណីរបស់ព្រាមចាស់នេះហើយថាតែប៉ុណ្ណឹងលោតចូលក្នុងភ្លើងហ្នឹងញាតញោមឃើញអស់ចាឯងអស្ចារ្យអត់ហើយសាទន្សាយផងណាញាតញោមខ្លាំងជាងយើងជាងមនុស្សអត់ប៉ុន្តែទន្សាយនោះគឺទន្សាយពោធិសត្វសុខចិត្តលះបង់នេះការដែលលះបង់នៅជីវិតរបស់ខ្លួនដោយមិនស្ដាយមិនស្រណោះព្រោះតែចង់បាននៅសេចក្តីល្អមកដាក់សណានចិត្តព្រោះតែចង់បាននៅផលនៃការលះបង់នោះនឹងបានត្រាស់ដឹងនៅព្រះនិព្វានការលះបង់នៅជីវិតដូច្នេះលោកហៅថាទានដែលប្រព្រឹត្តទៅនៅក្នុងបរមត្ថបារមីសមអនុមោទនាទាំងខ្ញុំប្រកាសណាឆ្លើយរៀបរាប់ប៉ុណ្ណេះសូមព្រះមហាថានិមន្តជ្រាបសាធុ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 3ដងលែងសួរឲ្យញាតិញោមណាចប់ហើយតើអញ្ចឹងការសម្ដែងធម៌ថ្ងៃហ្នឹងគឺសម្ដែងអំពីទានអ្នកបារមីញាតិញោមបានជ្រាបហើយមែនណាញាតិញោមទានអ្នកបារមីទានប្រភេទម៉េចញាតិញោមបើបញ្យលតិចមើលបញ្យលស្មារតីមើលហេញោមស្ដាប់ធម៌ឥឡូវហ្នឹងគឺ1ម៉ោង24នាទីញាតិញោមទានអ្នកបារមីទានប្រភេទម៉េចទានអ្នកឧបបារមីទានប្រភេទម៉េចហើយទានអ្នកបរមត្ថបារមីទានប្រភេទម៉េចញោមទានអ្នកបារមីហ្នឹងគឺលះបង់ទ្រព្យសម្បត្តិណាញាតិញោមណាតើលះបង់ទ្រព្យសម្បត្តិដូចលះបង់តម្រៃកាលព្រះអង្គនៅជាពវេសដរលះបង់តម្រៃលះបង់នៅរីសម្បត្តិទៅនៅក្នុងព្រៃឃើញទេលះបង់នៅទ្រព្យសម្បត្តិដែលមានទាំងអម្បាលម៉ានឲ្យទៅជាទៀនបំពេញនៅទៀនដែលឥតស្ដាយមានមាសមានទ្រព្យសម្បត្តិមានតម្រៃមានអ្វីទាំងអស់ដែលចាត់ថាជារបស់សំខាន់សម្រាប់ខ្លួនឯងសុខចិត្តលះទ្រព្យសម្បត្តិនោះសាងសង់សេនាសនៈជាសាធារណៈទៀនដោយក្លីប៉ុណ្ណេះឈ្មោះថាទៀនអ្នកបារមីណាញាតិញោមញោមម៉ែ
អាហ្នឹងគេសរុបសេចក្តីវិញណាញាតិញោមដូចតែងសេចក្តីអញ្ចឹងណាដល់សេចក្តីបញ្ចប់វិញណាគេប្រមូលសេចក្តីមកដើម្បីសរុបសង្ខេបខ្លីឲ្យញោមស្ដាប់ថាក្រែហ្នឹងសំដែងពីអីណាញាតិញោមណាចាអាដល់តែទៀនណាឧបបារមីទៀននឹងឯងគឺជាទៀនដែលលះនៅអវយវៈជាប់ខ្លួនមានដៃមានជើងមានសក់ឥឡូវមានអ្នកលះបងសក់ឯងញោមណាប៉ិនលះបងមិនធ្វើទៀនលះបងលក់ណាញោមណាគេមានលក់សក់យកទៅទិញតនេះញោមដឹងហ៎ដាប៉ិនបើលក់ឲ្យលោកលះបងឲ្យលោកស្មាក៏មិនតដែរដឹងតធ្វើម៉េចទេវាអត់មានគុលចាប់តជាប់គ្នាទេមកខ្លីៗពេកណាញោមណាហ្នឹងហើយអញ្ចឹងអាលះបងហ្នឹងលះបងដៃដោយព្រះបរមពុរិស័ទលះបងបេះដូងយកមកធ្វើថ្នាំជាបានមេត្តាសុខចិត្តលះបងបេះដូងបានឲ្យទៅជាទៀនជាតិបងកើតជាតិជាសត្វដំរីលះបងភ្លុកបានឲ្យទៅព្រៀនយកទៅធ្វើជាជំនួយធ្វើទៅជាការជួយដូរដើម្បីធ្វើទៀនផ្នែកខាងឧបបារមីនឹងគឺការលះបង់របស់ដែលជាប់អវយវៈខ្លួនឯងមានដៃមានជើងមានភ្នែកមានត្រចៀកជាដើមដល់តែទៀនអ្នកបរមត្ថបារមីលះបង់ជីវិតញាតិញោមស្ដាប់បានទេប៉ុណ្ណឹងលះបង់ជីវិតហៅថាទៀនអ្នកបរមត្ថបារមីលះបង់ខ្លួនលែងស្ដាយខ្លួនសុខចិត្តស្លាប់ខ្លួនដើម្បីសេចក្តីសុខរបស់អ្នកដតីណាញោមណាស្ដាប់បានទេបាននៅប៉ុណ្ណឹងតើអញ្ចឹងទៀនបារមីលះបង់ទ្រព្យសម្បត្តិក្រៅខ្លួនទៀនអ្នកឧបបារមីលះបង់អវយវៈជាប់ខ្លួនទៀនអ្នកបរមត្ថបារមីព្រះអង្គលះបង់ជីវិតដើម្បីធ្វើទៀនសូមអនុមោទនាមុននឹងចប់ញោមសូត្រធម៌ទាំងអស់គ្នាណាញាតិញោមណាតើអិតិតិទៀនអ្នកបារមីសម្បានណោសោភគវាអិតិបិទៀនអ្នកឧបបារមីសម្បានណោសោភគវាអិតិបិទៀនអ្នកឧបបារមីសម្បានណោសោភគវាអិតិបិសីលបារមីសម្បានណោសោភគវាអិតិបិសីលឧបបារមីសម្បានណោសោភគវាអិតិបិសីលបរមត្ថបារមីសម្បានណោសោភគវាអិតិបិនេកមេបារមីសម្បានណោសោភគវាអិតិបិនេកមេឧបបារមីសម្បានណោសោភគវាអិតិបិនេកមេបារមត្ថបារមីសម្បានណោសោភគវាបញ្ញាបារមីសម្បានណោសោភគវាអិតិបិបញ្ញាឧបបារមីសម្បានណោសោភគវាអិតិបិបញ្ញាបរមត្ថបារមីសោភគវាអិតិបិវិរិយបារមីសម្បានណោសោភគវាអិតិបិវិរិយំឧបបារមីសម្បានណោសោភគវាវិរិយតិបិវិរិយំបរមន្តបរិសម្បានណោសោភគវាអិតិបិខន្តីបរមីសម្បានណោសោភគវាអិតិបិខន្តីឧបបារមីសម្បានណោសោភគវាអិតិបិខន្តីបរមត្ថបារមីសម្បានណោសោភគវាអិតិបិសច្ចបារមីសម្បាន
ណោសោភគ្គវាអតិបិស័យចឧបបារមីសម្បណ្ណោសោភគ្គវាអតិបិស័យចបរមត្ថបំសម្បណ្ណោសោភគ្គវាអតិបិអតតនបារមីសម្បណ្ណោសោភគ្គវាអតិបិអតតនឧបបារមីសម្បណ្ណោសោភគ្គវាអតិបិអតតនបរមន្តរមៃសម្បណ្ណោសោភគ្គវាអតិបិមេត្តាបរមៃសម្បណ្ណោសោភគ្គវាអតិបិមេត្តាឧបបារមៃសម្បណ្ណោសោភគ្គវាអតិបិមេត្តាបរមន្តបរមៃសម្បណ្ណោសោភគ្គវាអតិបិឧបេខាបរមៃសម្បណ្ណោសោភគ្គវាអតិបិឧបេខាឧបបារមីសម្បណ្ណោសោភគ្គវាអតិបិឧបេខាបរមីសម្បណ្ណោសោភគ្គវាអតិបិទស្សបារមីសម្បណ្ណោសោភគ្គវាអតិបិទស្សឧបបារមីសម្បណ្ណោភគ្គវាអតិបិទស្សបរមត្ថបារមីសម្បណ្ណោសោភគ្គវាអតិបិសមត្តំបារមីសម្បណ្ណោសោភគ្គវាតេសូមអនុមោទនាការសម្ដែងពុទ្ធោទេសនានាវេលាកាសនេះក៏សមកាលវេលានឹងបញ្ចប់ប៉ុណ្ណេះមុននឹងខ្ញុំកណិតមកភាពបញ្ចប់នៅពុទ្ធោទេសនាសូមសម្ដែងអធិស្ឋានអំពីប្រតិទឹកចិត្តប្រគុណចាស់គ្រប់ព្រះអង្គញាតិញោមទាំងអស់អ្នកស្ដាប់ធម៌ទាំងស្ដាប់នៅទីនេះព្រមទាំងស្ដាប់ធម៌តាមរយៈបព្វវត្ថុក្តីក្រៃលោកាសម្ដែងពុទ្ធោរបស់ធម្មភាពទាំងពីរព្រះអង្គមានចំណេះពំសំរំលើសលួសខ្វះខាតបត់បាតអក្រកចេញជាអ្នកភាសាបាលីសេចក្តីសម្រាយបាលីខ្មែរពំសំគប់ទឹកប្រតិគុណចាស់ញោមញាតិទាំងអស់សូមព្រះមេត្តានិងមេត្តាអធិស្ឋានអភ័យអត់ទោសដោយសេចក្តីអនុគ្រោះចំពោះធម្មភាពអ្នកសម្ដែងពធនឹងផងម្យ៉ាងទៀតសពប្រកេនបុណ្យកុសលលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញាតិញោមទាំងអស់គ្នាសូមបោះជាអ្នកបរិបូរក្នុងទានអ្នកបារមីដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បានបំពេញនិងជាអ្នកជ្រះថ្លាក្នុងការបំពេញទានរួចចាកនៅទុកដោយព្រះបរមសម្មាសម្ពុទ្ធជាអង្គម្ចាស់ដែលគ្រប់គ្នាសូមអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃិពេអ្នកសម្បត្តាបទទេសនាសម្ដែងអំពីបារមីទី1គឺទានបារមីសន្និមត់ឲ្យចប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវັງហេតុតែព្រះគុណអើយចេះឆ្លៀងឆ្លៀតធនាចង់អៀតចឹងកែខៃវេជ្ញឲ្យច្បាំងអង្គសង្ស័យបញ្ញាតុនខ្ចីគង់ស
្ដាប់បានពីរួងសាច់ធំដ៏ប្លែកប្លែកពីរួងពុនពេជ្រក្នុងសន្តានសូមបីអ្នកល្ងងគង់ស្ដាប់បានតាមរងអើយសាច់ធំរកប្រៀបមើលគ្មានសាងស្នាសម្ដេចញើព្រះភ័ក្ត្រក្វន់កាន់ឡងរាប់ពាន់ឆ្នាំនានីនៅតែសាវៈព្រាំងភ័ង្គគវីពេងស្នាធម្មីពីងរំក្រៃមិនគឺសាវៈអើអងអែណាគឺព្រះករុណាតែងថ្មីថ្មីបញ្ចប់អេវាំងសង្ខេបខ្លីយើងខ្ញុំប្រងស្រីស្ដាយណាស់ណាមិនទាន់អង្ចិតនឹងស្ដាប់ធំនឹងខាត់អង្វមិនហ៊ានថាក្រែ
ីព្រះកាយព្រះកੰរណាសូមសាធុការ